listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហ័ស800ខែផលគុណឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី12ខែមិនិនាគ្រិស្តសករាជ2015ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃតុលាការកំពូលបដិសេធបណ្ដឹងសុំនៅក្រៅឃុំមន្ត្រីគណៈបក្សសង្គ្រោះជាតិម៉ុងតញ្ញាវៀតណាម36នាក់ដែលប៉ូលីសខេត្តរតនគិរីចាប់បញ្ជូនទៅវៀតណាមអះអាងថាខ្លះបានបាត់ខ្លួនពលរដ្ឋមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនសួនមានសម្បត្តិនៅខេត្តបាត់ដំបងរកអន្តរាគមន៍ដោះស្រាយពីក្រុមបកប្រឆាំងមន្ត្រីសិទ្ធិមនុស្សរិះគន់អាជ្ញាធរមូលដ្ឋានក្នុងខេត្តកំពង់ឆ្នាំងថាបែងចែកដីព្រៃរបស់រដ្ឋឲ្យអ្នកស្រុកក្នុងបំណងប្រមូលទិញបន្តទៅឲ្យឈ្មួញរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាប្រធានក្រុមជំនុំជម្រះនៃតុលាការកំពូលកាលពីម្សិលមិញបានបដិសេធមិនឲ្យមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិលោកមីសវណ្ណារានិងសកម្មជនមួយរូបទៀតគឺលោកអុកពេជ្រសំណាងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នតាមការស្នើសុំរបស់មេធាវីទេអង្គការមិនមែនរដ្ឋាភិបាលដែលឃ្លាំមើលការប្រកាសសាលដីកាសុំនៅក្រៅឃុំចាត់ទុកថារដ្ឋាភិបាលនៅតែបន្តលូកដៃចូលកិច្ចការរបស់តុលាការនិងជាចំណាត់ការធ្វើឡើងក្រោមការបញ្ជារបស់គណៈបកកណ្ដាលអំណាចលោកមុំមនីរតមានសេចក្តីរាយការណ៍លោកមេសវណ្ណារាបានសម្រក់ទឹកភ្នែកក្រោយពីដឹងថាបណ្ដឹងសារទុកសំណុំក្រៅឃុំមិនត្រូវបានតុលាការអនុញ្ញាតដោយការស្នើសុំរបស់មេធាវីប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលលោកខឹមប៉ុនបានសម្រេចភ្លាមច្រានចោលការស្នើសុំនៅក្រៅឃុំរបស់លោកមេសវណ្ណារានិងលោកអុកពេជ្រសំណាងតាមរយៈការអានសារដីកាដោយចៅក្រមលោកអឿងសៀងក្នុងរយៈពេលមិនដល់20នាទីផងពាក់ព័ន្ធរឿងនេះទាំងមេធាវីការពារក្តីឲ្យសកម្មជនគណបក្សសង្គ្រោះជាតិនិងមន្ត្រីអង្គការមិនមែនរដ្ឋាភិបាលសុទ្ធតែបានអះអាងថាការបដិសេធមិនឲ្យនៅក្រៅឃុំនេះធ្វើឡើងដោយតក់ក្រហល់និងពុំបានបញ្ជាក់ពីមូលហេតុអ្វីពិតប្រាកដឡើយលោកមាសវណ្ណារាឲ្យដឹងក្រោយចេញពីបន្ទប់ប្រកាសសាលដីការួចកាលពីព្រឹកថ្ងៃទី11ខែមិថុនាថាលោកពិតជាអស់សង្ឃឹមចំពោះសេចក្តីសម្រេចរបស់តុលាការនៅពេលនេះលោកយល់ឃើញថាការតស៊ូមតិដើម្បីទាមទារសិទ្ធិសេរីភាពដោយអហិង្សានិងសេចក្តីថ្លៃថ្នូរបែរជាត្រូវបានតុលាការចោទប្រកាន់ថាជាអ្នកដឹកនាំធ្វើកុប្បកម្មទៅវិញវាអយុត្តិធម៌ព្រោះយើងជាអ្នកនយោបាយហើយទីបំផុតយើងចាញ់ទាំងពួកក្រិតជនទៅទៀតដែលក្រិតជនទីបំផុតមានការលើកលែងទោសហើយយើងអ្នកនយោបាយហើយយើងមានគុណធម៌ហើយខ្ញុំនិយាយអីខ្ញុំអប់រំឲ្យមនុស្សចេះស្រឡាញ់គ្នាឲ្យចេះរួបរวมគ្នាព្រោះខ្មែរយើងដោយសារតែការបែកបាក់ហ្នឹងហើយដែលយើងប្រទេសអន់ថយលោកមេសវណ្ណារាត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្រោមបទចោទថាជាអ្នកដឹកនាំកុប្បកម្មនិងបង្កឲ្យមានហិង្សានៅក្បែរស្ពាននាគជិតទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014ជាមួយគ្នានេះនៅមានសកម្មជនគណបក10នាក់ផ្សេងទៀតក៏ត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងសំណុំរឿងដូចគ្នានេះដែរក្នុងថ្ងៃបន្តបន្ទាប់លោកអុកពេជ្រសំណាងសកម្មជនគណបក្សសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលបដិសេធសំណើសុំនៅក្រៅឃុំក្នុងថ្ងៃជាមួយលោកមេសវណ្ណារាដែលនោះថ្លែងថាលោកពុំបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់របស់តុលាការទេលោកបញ្ជាក់ក្រោយចេញពីបន្ទប់ប្រកាសសាលដីកាថាវាជារឿងអយុត្តិធម៌សម្រាប់រូបលោកនិងសកម្មជនដទៃទៀតរបស់គណបក្សសង្គ្រោះជាតិដែលតុលាការធ្វើសេចក្តីសម្រេចមិនផ្អែកលើអង្គហេតុឲ្យបានត្រឹមត្រូវលោកជួងជងីមេធាវីការពារក្តីឲ្យសកម្មជនគណបក្សសង្គ្រោះជាតិមានប្រសាសន៍ថាការច្រានចោលមិនឲ្យកូនក្តីរបស់ខ្លួនបាននៅក្រៅឃុំដោយការស្នើសុំនេះគឺជាមន្ទិលសង្ស័យមួយថ្មីទៀតហើយកាន់តែច្បាស់ថាសំណុំរឿងមួយនេះគឺកំពុងរងសម្ពាធពីអធិបុលនយោបាយនៃគណបក្សគ្រប់គ្រងអំណាចចឹងអំពើល្អរបស់គាត់ធ្វើបែរជាគាត់ទទួលរងនៅអយុត្តិធម៌តាមរយៈតុលាការទៅវិញចឹងឃើញមានការសោកស្ដាយវាអយុត្តិធម៌សម្រាប់គាត់ខ្លាំងណាស់ទាក់ទងបញ្ហានេះដែរអនុប្រធានស៊ើបអង្កេតនៃសមាគមអាត6លោកណៃវងដាដែលឃ្លាំមើលពីនីតិវិធីនេះយល់ឃើញថាការសម្រេចនេះគឺបានផ្ដល់ភាពអយុត្តិធម៌មួយជាន់បន្ថែមទៀតចំពោះសកម្មជនគណបក្សសង្គ្រោះជាតិ
លោកបន្តថាព្រឹត្តិការណ៍ជាក់ស្ដែងអ្នកដែលគួរចាប់ខ្លួននិងចោទប្រកាន់គឺពុំមែនជាសកម្មជនទាំងនេះពលគឺជាអាជ្ញាធរពាក់ព័ន្ធរបស់រដ្ឋឯណោះទៅវិញទេនាំឲ្យមានអំពើហិង្សានៅទីលាននេះគឺយើងជាអ្នកសង្កេតការផ្ទាល់នៅទីលាននោះយើងមិនបានឃើញលោកមេឃសវណ្ណារាបញ្ជាឬក៏ដឹកនាំឲ្យមានការវាយប្រហារទៅលើសន្តិសុខទេប៉ុន្តែអ្វីដែលយើងសង្កេតឃើញនោះគឺសន្តិសុខទៅវិញទេដែលជាអ្នកវាយទៅលើមហាជននោះហើយមហាជននោះក៏មិនអាចទ្រាំទ្រនឹងការវាយដដែលនោះបានហើយក៏ធ្វើការវាយតបទៅវិញមេធាវីការពារក្តីឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិគឺលោកជួងជងីអះអាងថារហូតមកដល់ពេលនេះគឺពុំទាន់មានជំរឿសអ្វីថ្មីទៀតនោះទេក្រៅពីរងចាំជជែកដេញដោលលើអង្គសេចក្តីដែលត្រូវកំណត់ពេលវេលាជាថ្មីទៀតដោយសាលាដំបងរាជធានីភ្នំពេញខ្ញុំម៉មនីរតវិទ្យុអាស៊ីសេរីភ្នំពេញពីខេត្តរតនគិរីឯនោះវិញសមាជិកមុងតញ្ញាម្នាក់ក្នុងចំណោម36នាក់ដែលប៉ូលីសខេត្តរតនគិរីចាប់បញ្ជូនទៅឲ្យអាជ្ញាធរខេត្តយ៉ាឡៃប្រទេសវៀតណាមអះអាងថាមានក្រុមមុងតញ្ញាខ្លះបាត់ខ្លួនមិនឃើញអាជ្ញាធរវៀតណាមបញ្ជូនមកលំនៅឋានវិញទេមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សបារម្ភអំពីសុវត្ថិភាពអ្នកបាត់ខ្លួនទាំងនោះលោករដ្ឋាភិបាលរាយការណ៍យ៉ាងហោចណាស់មុងតញ្ញា4នាក់ត្រូវបានគេរាយការណ៍ថាបាត់ខ្លួនបន្ទាប់ពីអាជ្ញាធរវៀតណាមទទួលយកមុងតញ្ញា36នាក់ពីប៉ូលីសខេត្តរតនគិរីកាលពីចុងខែកុម្ភៈបុរសមុងតញ្ញាមួយរូបសុំមិនបញ្ចេញឈ្មោះរៀបរាប់តាមទូរស័ព្ទពីស្រុកជីពើខេត្តយ៉ាឡៃមកថាសមាជិកក្រុមគេនៅភូមិជាមួយគ្នាមានគ្នា11នាក់ត្រូវបានអាជ្ញាធរខេត្តយ៉ាឡៃអនុញ្ញាតឲ្យត្រឡប់ទៅលំនៅឋានវិញដោយគ្មានដាក់ទោសទណ្ឌក៏ប៉ុន្តែសមាជិករួមក្រុម4នាក់រស់នៅភូមិជាមួយនឹងត្រូវចាប់បញ្ជូនទៅវិញជាមួយគ្នាមិនទាន់ឃើញត្រឡប់មកលំនៅឋានវិញនៅឡើយលោកបន្តថាមិនបានដឹងពីមុងតញ្ញាក្រុមផ្សេងទៀតថាតើពួកគេបានវិលទៅលំនៅឋានគ្រប់គ្នាឬបាត់ខ្លួនប៉ុន្មានអ្នកនោះទេនៅពេលគេបញ្ជូនទៅវិញគឺមានចំនួន11នាក់ហើយបាត់4នាក់មិនដឹងថាពួកគេមានបញ្ហាអ្វីនោះទេឬត្រូវគេចាប់ដាក់គុកក៏ខ្ញុំមិនដឹងច្បាស់ដែរជនភៀសខ្លួនមុងតញ្ញាចំនួន36នាក់ត្រូវប៉ូលីសខេត្តរតនគិរីចាប់ខ្លួនកាលពីរំលងអាធ្រាត្រថ្ងៃទី25ឆ្លងចូលថ្ងៃទី26ខែកុម្ភៈជនភៀសខ្លួនទាំង36នាក់ត្រូវពលរដ្ឋខ្មែរជួយជំនះពួកគេពីកន្លែងលាក់ខ្លួនក្នុងព្រៃខេត្តរតនគិរីបំណងនាំទៅកាន់ទីក្រុងភ្នំពេញដើម្បីស្វែងរកការគាំពារពីក្រៃឡៃសិទ្ធិមនុស្សអង្គការសហប្រជាជាតិបន្ទាប់ពីចាប់ខ្លួនមុងតញ្ញា36នាក់ត្រូវបានដឹកជញ្ជូនឆ្លងដែនទាំងយប់ទៅប្រគល់ឲ្យប៉ូលីសស្រុកដាក់កើខេត្តយ៉ាឡៃប្រទេសវៀតណាមវិទ្យុអាស៊ីសេរីនៅថ្ងៃទី11ខែមីនាមិនអាចតាក់ទងស្ថានទូតវៀតណាមសូមបញ្ជាក់បញ្ហានេះបានទេតែទិនការបាត់ខ្លួនមុងតញ្ញានោះប្រជាពលរដ្ឋខ្មែររស់នៅជិតតំបន់ព្រំដែនកម្ពុជាវៀតណាមក្នុងស្រុកអូយ៉ាដាវដែលជាអ្នកជួយសំណុកបំរុងជនភៀសខ្លួនមុងតញ្ញាឲ្យដឹងដែរថាក្រុមមុងតញ្ញាដែលអាជ្ញាធរវៀតណាមបានដោះលែងបន្ទាប់ចាប់ខ្លួនពីខេត្តរតនគិរីពួកគេត្រូវបានរឹតបន្តឹងសេរីភាពបន្ទាប់ពីបែកធ្លាយព័ត៌មានមុងតញ្ញាដែលចាប់បញ្ជូនទៅឲ្យវៀតណាមវិញអ្នកភូមិខ្មែរដដែលឲ្យដឹងទៀតថាក្រុមមុងតញ្ញា36នាក់ដែលប៉ូលីសខេត្តរតនគិរីចាប់បញ្ជូនទៅឲ្យវៀតណាមវិញខ្លះទំនងជាត្រូវអាជ្ញាធរវៀតណាមធ្វើទុកបុកម្នេញឬចាប់ដាក់ពន្ធនាគារដោយសារពួកគេជាមុខសញ្ញាមេខ្លោងដឹកនាំអ្នកភូមិឲ្យរត់ភៀសខ្លួនក៏ប៉ុន្តែមិនមានព័ត៌មានជាក់លាក់ពីការបាត់ខ្លួនមុងតញ្ញាទាំងនោះទេអ្នករត់មកហ្នឹងគេថាយូរវ៉ៃអមុនដំបងគេអត់វ៉ៃដែរគេជួនទៅដល់ផ្ទះរៀងខ្លួនឲ្យក្រោយហ្នឹងគេហៅទៅចេញទៅឃុំទៀតចេញទៅស្រុកទៀតគេវ៉ៃគេថាអញ្ចឹងខ្ញុំខរទៅចង់ជួយច្បាស់លាស់គាត់ហ្នឹងគាត់ថាអូបងកុំទេមកពួកខ្ញុំមកកដោណាស់គាត់ថាអត់ហ៊ាននិយាយទេអត់ហ៊ានទេទៅមកទៅវិញទេគាត់ថាឥឡូវហ្នឹងគេបិទគេដកអស់ស៊ីមរៀនទេអត់ចូលទេឥឡូវណាមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សសមាគមអាត់ហុកខេត្តរតនគិរីលោកឆៃធីអំពាវនាវឲ្យការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សឃ្លាំមើលសុវត្ថិភាពមុងតញ្ញាដែលចាប់បញ្ជូនទៅឲ្យអាជ្ញាធរវៀតណាមខណៈពួកគេត្រូវបានរំលោភសិទ្ធិសុំច្រកកោនជាជនភៀសខ្លួនលោកកត់សម្គាល់ថាកាលពីឆ្នាំ2002អ្នកភូមិខ្មែរបានប្រទះឃើញសាកសពត្រូវគេចងដៃជាក្រុមអណ្ដែតតាមទឹកទន្លេសេសានពីប្រទេសវៀតណាមធ្វើឲ្យមានការសង្ស័យថាក្រុមមុងតញ្ញាត្រូវចាប់ហើយបាញ់សម្លាប់ខណៈភៀសខ្លួនចេញពីប្រទេសមានការប្រឈមជាច្រើនដែលមានពាក្យខ្លះថាតែបញ្ជូនទៅវិញចំពោះមេខ្លោងណាដែលនាំធ្វើការបោះបោរត់មកសុំសិទ្ធិចូលកាន់មិនទុកឲ្យរស់នៅដោយមានសេរីភាពដោយគេដោយឯងទេគឺមានការធ្វើបាបឬក៏ដាក់គុកមុងតញ្ញា4នាក់ដែលបាត់ខ្លួនរួមមានឈ្មោះកប៉ាក់ហុនរម៉ាស់ហុនសេវខ្វាត់និងសេវចាក់ពួកគេរស់នៅភូមិព្យើលឃុំព្យើលស្រុកជីពើខេត្តយ៉ាឡៃនៅខេត្តរតនគិរីបច្ចុប្បន្នមានមុងតញ្ញា13នាក់ទៀតកំពុងលាក់ខ្លួនក្នុងព្រៃរងចាំជំនួយសង្គ្រោះពីក្រុមការងារឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនិងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី
លោកអ្នកនាងជាទីមេត្រីការជួសជុលផ្លូវដែកនៅកម្ពុជាបានសម្រេចតែនៅភាគខាងត្បូងប្រទេសប៉ុណ្ណោះចំណែកផ្លូវដែកភាគខាងជើងប្រទេសមិនទាន់បានជួសជុលបានសម្រេចទាំងស្រុងនៅឡើយទេកន្លងមកធនាគារអភិវឌ្ឍន៍អាស៊ីនិងក្រុមហ៊ុនផ្លូវដែកប្រទេសអូស្ត្រាលីបានរួមគ្នាជួសជុលផ្លូវដែកនេះតែមានបញ្ហាជាច្រើនដែលបង្អាក់ដល់ដំណើរការនោះមិនឲ្យមានការសាងសង់និងជួសជុលផ្លូវដែកនេះដោយជោគជ័យទាំងស្រុងទេលោកកែវនិមលមានសេចក្តីរាយការណ៍ប្រធានធនាគារអភិវឌ្ឍន៍អាស៊ីដែលមកបំពេញទស្សនកិច្ចនៅកម្ពុជាប្រកាសថាធនាគារអភិវឌ្ឍន៍អាស៊ីមិនបន្តផ្ដល់ប្រាក់កម្ចីថ្មីដើម្បីជួសជុលផ្លូវដែកនៅកម្ពុជាទេកន្លងមកធនាគារអភិវឌ្ឍន៍អាស៊ីបានផ្ដល់ប្រាក់កម្ចីប្រមាណ$142លានហើយដើម្បីជួសជុលផ្លូវដែកនៅកម្ពុជាថ្លែងនៅក្នុងឱកាសសន្និសីទកាសែតកាលពីថ្ងៃទី10មីនាក្នុងពេលបំពេញទស្សនកិច្ចការងារនៅកម្ពុជានិងក្រោយពីជួបជាមួយមន្ត្រីជាន់ខ្ពស់ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាដើមនោះលោកប្រធានធនាគារអភិវឌ្ឍន៍អាស៊ីតាកេហ៊ីតូណាកៅមានប្រសាសន៍ថាកម្ពុជាបានប្រើប្រាស់ប្រាក់កម្ចីធនាគារអភិវឌ្ឍន៍អាស៊ីក្នុងការជួសជុលផ្លូវដែកហើយផ្លូវដែកភាគខាងត្បូងប្រទេសពីទីក្រុងភ្នំពេញទៅកាន់ខេត្តព្រះសីហនុបានជួសជុលរួចនិងដំណើរការហើយចំណែកផ្លូវដែកភាគខាងជើងប្រទេសពីភ្នំពេញទៅកាន់ប៉ោយប៉ែតខេត្តបន្ទាយមានជ័យនោះមិនទាន់បានជួសជុលហើយទាំងស្រុងទេគម្រោងការជួសជុលផ្លូវដែកភាគខាងជើងប្រទេសនេះត្រូវការប្រាក់ប្រមាណ$75លានបន្ថែមទៀតលោកប្រធានធនាគារអភិវឌ្ឍន៍អាស៊ីបានប្រាប់អ្នកកាសែតឲ្យដឹងថាក្នុងពេលជួបជាមួយមន្ត្រីជាន់ខ្ពស់កម្ពុជាគ្មានការពិភាក្សាណាមួយទាក់ទងរឿងជួសជុលផ្លូវដែកដែលនៅសេសសល់នោះទេហើយលោកមានជំនឿថាប្រាក់ដើម្បីបន្តការជួសជុលនោះមិនមែនជាប្រាក់មកពីខាងធនាគារអភិវឌ្ឍន៍អាស៊ីទេទាក់ទងគម្រោងជួសជុលផ្លូវដែកតែមិនទាន់សម្រេចទាំងស្រុងនេះលោកអៀងវុធីប្រធានអង្គការសម្បធរមានប្រសាសន៍នៅថ្ងៃទី11មីនាថានេះជាកំហុសមួយរបស់ធនាគារអភិវឌ្ឍន៍អាស៊ីក្នុងការរួមចំណែករំលោភសិទ្ធិមនុស្សនៅកម្ពុជាហើយប៉ះពាល់ដល់ប្រជាពលរដ្ឋរស់នៅអមសងខាងផ្លូវដែកជាច្រើនពាន់នាក់ជាការធ្វើប្រហែលមួយពី ADP ដោយសារការសិក្សាដោយមិនស៊ីជម្រៅការសិក្សាដោយខ្វះចន្លោះទីមួយយើងឃើញថាប្រជាពលរដ្ឋមានផលប៉ះពាល់ហ្នឹងគឺផែនការដែលដាក់ចេញមកគោលនយោបាយដែលដាក់ចេញហ្នឹងគឺมันមានលក្ខណៈសមស្របជាពលរដ្ឋដោយយើងបានជួបជាមួយ ADP តាំងពី2010ដែលមុនធ្វើការដោះដូរប្រជាពលរដ្ឋយើងបានបញ្យល់ប្រាប់ ADP ថាប្រសិនបើយកគោលនយោបាយដែលខ្លួនបានអនុម័តហ្នឹងយកមកអនុវត្តទៅលើប្រជាពលរដ្ឋដែលប៉ះពាល់ហ្នឹងគឺពួកគាត់នឹងជួបបញ្ហាជីវភាពបញ្ហារស់នៅហើយ ADP ពេលនោះគឺអត់ស្ដាប់យើងបានន័យថានៅតែបន្តអនុវត្តគោលនយោបាយដែលมันមានលក្ខណៈគ្រប់គ្រាន់ហ្នឹងអញ្ចឹងយើងឃើញថាពេលដែលមានការអនុវត្តប្រជាពលរដ្ឋបានសំឡងតិចមែនទែនគ្រួសារខ្លះបានតែ500តិចជាង1000ក៏មានអញ្ចឹងយើងឃើញថាការដែលឲ្យសំឡងវិញហ្នឹងគឺมันមានលក្ខណៈគ្រាន់ទេវិទ្យុអាស៊ីសេរីតាក់ទងសុំការបកស្រាយពីមន្ត្រីអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនអំពីរឿងប្រើប្រាស់ថវិកាធនាគារអភិវឌ្ឍន៍អាស៊ីជួសជុលផ្លូវដែកនេះតែលោកផែងសុវិជ្ជាណូមានប្រសាសន៍ថាលោកជាប់រវល់មិនទាន់អាចបកស្រាយបានទេប្រពន្ធមន្ត្រីអង្គការសមត្ថបានឲ្យដឹងថាមានប្រជាពលរដ្ឋជាច្រើនពាន់នាក់ទទួលផលប៉ះពាល់ដោយសារគម្រោងជួសជុលផ្លូវដែកទាំងនៅភាគខាងត្បូងនិងភាគខាងជើងប្រទេសប្រជាពលរដ្ឋជាង1000គ្រួសារត្រូវផ្លាស់ទីលំនៅនិងជាង4000គ្រួសារត្រូវបាត់បង់ដីយ៉ាងតិច7ម៉ែត្រអមសងខាងផ្លូវដែកនៅភាគខាងត្បូងនិងខាងជើងប្រទេសក្រៅពីនេះមានប្រជាពលរដ្ឋជាច្រើននាក់ត្រូវបាត់បង់មុខរបរចិញ្ចឹមជីវិតជំពាក់បំណុលគេនិងកូនចៅត្រូវខានរៀនសូត្រខ្ញុំកែនិមលវិទ្យុអាស៊ីសេរីភ្នំពេញលោកអ្នកនាងជាទីមេត្រីពិធីបុណ្យទន្លេនឹងប្រារព្ធធ្វើឡើងជាលើកទី1នៅខេត្តក្រចេះនៅថ្ងៃទី13ខែមីនាខាងមុខនេះតើពិធីបុណ្យទន្លេមានសារៈសំខាន់យ៉ាងណាខ្លះលោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតលោកអ្នកនាងជាទីមេត្រីមន្ត្រីសមាគមការពារសិទ្ធិមនុស្សអាត6បានហៅការបែងចែកដីរបស់អាជ្ញាធរមូលដ្ឋាននៅខេត្តកំពង់ឆ្នាំងទៅឲ្យពលរដ្ឋក្នុងបំណងប្រមូលទិញទៅឲ្យឈ្មួញឬក្រុមហ៊ុនឯកជនមិនស្គាល់ឈ្មោះនោះគឺជារឿងខុសច្បាប់ការរិះគន់នេះគឺនៅបន្ទាប់ពីតំណាងពលរដ្ឋចំនួន32គ្រួសារដាក់បណ្ដឹងមកសមាគមឲ្យជួយទប់ស្កាត់ការទិញលក់ដីនេះលោកចិនជាថាមានសេចក្តីរាយការណ៍នៅក្នុងពាក្យបណ្ដឹងដែលវិទ្យុអាស៊ីសេរីទទួលបាននៅថ្ងៃទី11ខែមីនាបង្ហាញថាក្រុមពលរដ្ឋដែលមានតំណាងចំនួន4នាក់នាំគ្នាផ្តិតមេដៃប្តឹងមេភូមិក្រាំងស្គៀត្បូងឈ្មោះអ៊ូហួតនិងបកពួកថាបានគំរាមកំហែងបង្ខំឲ្យពលរដ្ឋលក់ដីទំហំជាង200ហិកតាទៅឲ្យឈ្មួញនៅក្នុងពាក្យបណ្ដឹងបញ្ជាក់ថាអាជ្ញាធរភូមិនិងក្រុមឈ្មួញបានគំរាមឲ្យលក់ដីទៅឲ្យគេក្នុង1ហិកតាតម្លៃ$150
ក្រមពលរដ្ឋស្នើឲ្យមន្ត្រីសមាគមអាត6ជួយអន្តរាគមន៍មិនឲ្យក្រុមឈ្មួញឬក្រុមហ៊ុនធ្វើប្លង់កម្មសិទ្ធិរំលោភលើដីពួកគាត់ដែលពួកគាត់អះអាងថាបានកាន់កាប់និងអាស្រ័យផលតាំងពីអំឡុងឆ្នាំ1993រហូតមកក្រោយពីទទួលបានពាក្យបណ្ដឹងនេះមន្ត្រីសម្របសម្រួលសមាគមអាត6ប្រចាំខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគាថ្លែងថាលោកនឹងចុះអង្កេតករណីនេះឆាប់ៗដើម្បីឲ្យដឹងច្បាស់ថាតើក្រុមពលរដ្ឋពិតជាមានដីកាន់កាប់នៅតំបន់នោះជាយូរមកហើយមែនឬអាជ្ញាធរមូលដ្ឋានទើបបែងចែកឲ្យពលរដ្ឋក្នុងបំណងប្រមូលទិញទៅឲ្យក្រុមហ៊ុនប៉ុន្តែតាមព័ត៌មានពីសហគមន៍បញ្ជាក់ថាទីតាំងនោះជាប្រភេទដីព្រៃបើប្រជាពលរដ្ឋនឹងប៉ះដីអាជ្ញាធរភូមិឃុំនឹងត្រូវស្នើមកឲ្យគណៈកម្មការគ្រប់គ្រងដីរដ្ឋធ្វើការបែងចែកដីសម្បត្តិសង្គមគិច្ចមិនមែននាំគ្នាបែងចែកដីរដ្ឋយកទៅចែកគ្នាលក់នោះទេការធ្វើនេះគឺជារឿងខុសច្បាប់ក្នុងស្រុងអាជ្ញាធរខេត្តឬរដ្ឋបាលព្រៃឈើដែលបានដឹងជាកាតព្វកិច្ចរបស់ខ្លួនត្រូវតែប្តឹងមុខភាពកិច្ចសន្យាលក់ទិញទាំងអស់នោះចោលហើយយកដីទាំងអស់នោះយកមកគ្រប់គ្រងឆ្លើយតបបញ្ហានេះមេភូមិក្រាំងស្គៀត្បូងលោកអ៊ូហួតថ្លែងបញ្ជាក់ថាអ្នកភូមិរបស់លោកចំនួន370គ្រួសារក្នុងនោះបានព្រមព្រៀងលក់ដីទៅឲ្យឈ្មួញចំនួន361គ្រួសារដោយគ្រួសារនីមួយៗមានទំហំដី3ហិកតាស្មើៗគ្នាហើយបានលក់ក្នុង1ហិកតាតម្លៃ$150មែនលោកថាការលក់ដូរនេះអាជ្ញាធរមូលដ្ឋានមិនបានបង្ខិតបង្ខំពលរដ្ឋណាម្នាក់ទេពីព្រោះដីនោះជាដីឯកជនរបស់ពលរដ្ឋហើយភាគច្រើនពួកគាត់បានចូលកាន់កាប់នៅអំឡុងឆ្នាំ2004ប៉ុន្តែលោកទទួលស្គាល់ថាដីទាំងនោះមានផ្នែកខ្លះជាដីព្រៃរិចរិលដីរបស់ភូមិដែលភូមិបានចែកឲ្យនោះគឺគាត់ចាប់ដោយខ្លួនគាត់កាន់កាប់បំរុងនឹងឲ្យនិស្សិតពួកអង្ការពីឆ្នាំ2012នោះក៏មិនតែនិស្សិតមកទៅបានមកដល់ពួកដល់មកលើវាគេទៅមកទិញគាត់លោកចិត្តមកគាត់ដល់ខ្ញុំថាមកឥឡូវនេះយ៉ាងណាមន្ត្រីអង្គការក្រៅរដ្ឋាភិបាលចង់ឲ្យមន្ត្រីជំនាញរដ្ឋបាលព្រៃឈើចុះពិនិត្យជាក់ស្ដែងនិងទប់ស្កាត់ដោយមោគភាពឬលុបចោលកិច្ចសន្យាលក់ទិញប្រសិនបើពិនិត្យឃើញថាជាដីព្រៃរបស់រដ្ឋអាជ្ញាធរឃុំក្រាំងស្គៀបញ្ជាក់ថាបច្ចុប្បន្នមានប្រជាពលរដ្ឋចំនួន400គ្រួសារហើយដែលបានព្រមព្រៀងលក់ដីទំហំជាង900ហិកតាស្ថិតនៅភូមិក្រាំងស្គៀត្បូងនិងភូមិចំបក់ប្រាសាទនៃឃុំក្រាំងស្គៀខ្ញុំបាទចិនជេថាវិទ្យុអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងពីខេត្តបាត់ដំបងឯនោះវិញតំណាងពលរដ្ឋដែលមានដំណោះដីធ្លីជាមួយក្រុមហ៊ុនសួនមានសម្បត្តិនៅស្រុកសំពៅលូននិងស្រុកភ្នំព្រឹកកាលពីម្សិលមិញបាននាំគ្នាសុំកិច្ចអន្តរាគមន៍ពីក្រុមប្រឹក្សាខេត្តនៃគណៈបក្សសង្គ្រោះជាតិដើម្បីដោះស្រាយបញ្ចប់ចំនួនឲ្យបានឆាប់ការស្វែងរកកិច្ចអន្តរាគមន៍នេះធ្វើឡើងបន្ទាប់ពីមានអ្នកភូមិស្វែងរកដំណោះស្រាយពីសំណាក់អាជ្ញាធរមូលដ្ឋានអស់រយៈពេលជាច្រើនឆ្នាំមកហើយតែពុំទទួលបានលទ្ធផលលោកហ៊ុំចម្រើនរាយការណ៍ក្រមប្រជាពលរដ្ឋនៅស្រុកជាប់ជាដែនខ្មែរថៃទាំងនោះរៀបរាប់ឲ្យដឹងថាការស្វែងរកកិច្ចអន្តរាគមន៍ពីក្រមប្រឹក្សាខេត្តនេះជាជំរើសចុងក្រោយហើយរំពឹងថាជំរើសនេះនឹងទទួលបានជោគជ័យអាចទទួលយកបានទាំងសងខាងក្រមប្រជាពលរដ្ឋដែលមានដំណោះដីធ្លីថ្លែងប្រាប់គណៈស្វែងរកកិច្ចអន្តរាគមន៍ពីក្រមប្រឹក្សាខេត្តនៅស្នាក់ការគណៈបក្សសង្គ្រោះជាតិខេត្តបាត់ដំបងនៅព្រឹកថ្ងៃទី11មីនាថាប្រជាពលរដ្ឋដែលមានដំណោះដីធ្លីជាមួយក្រុមហ៊ុនសួនមានសម្បត្តិប្រមាណជាង100គ្រួសារក្នុងចំណោម3ឃុំរួមមានឃុំសេរីមានជ័យឃុំជ្រៃសីមានៃស្រុកភ្នំព្រឹកនិងឃុំបួស្រុកសំពៅលូនខេត្តបាត់ដំបងនិងមានផ្ទៃដីប្រមាណជាង1300ហិកតាអ្នកភូមិបញ្ជាក់ថាពួកគាត់បានកាន់កាប់ដីដែលមានដំណោះនោះតាំងពីឆ្នាំ2000រហូតមកទល់ឆ្នាំ2011គឺក្រុមហ៊ុនបានចុះទៅអភិវឌ្ឍដីនៅតំបន់នោះហើយបានប៉ះពាល់លើដីរបស់ប្រជាពលរដ្ឋក្រោយមកប្រជាពលរដ្ឋបានតវ៉ាឲ្យអាជ្ញាធរមូលដ្ឋានដោះស្រាយជាបន្តបន្ទាប់ប៉ុន្តែពុំទទួលបានលទ្ធផលទេអ្នកភូមិមានក្តីរំពឹងថាកិច្ចអន្តរាគមន៍របស់ពួកគេនេះជាជំរើសចុងក្រោយដែលអាចទទួលយកបានទាំងសងខាងពួកខ្ញុំទាមនៅកន្លែងតាមកន្លែងអាជ្ញាធរនៅក្នុងភូមិក្នុងស្រុកហ្នឹងអត់មានដំណោះស្រាយទោះបីជាពួកខ្ញុំដាក់ពាក្យសំណើស្នើសុំហ្នឹងក៏អត់មានចូលមកចរចាដោះស្រាយជាមួយប្រជាពលរដ្ឋដែរទើបថ្ងៃនេះពួកខ្ញុំនឹងសម្រេចឡើងមកដល់នេះតែម្ដងឥឡូវមានតែខាងគាត់ហ្នឹងហើយដែលអ្នកនាំពាក្យឬក៏នាំឯកសារហ្នឹងទៅជួបចរចាជាមួយចៅហ្វាយខេត្តដើម្បីឲ្យរឿងហ្នឹងឲ្យមានដំណោះស្រាយដល់ប្រជាពលរដ្ឋឆ្លើយតបនឹងបញ្ហានេះមន្ត្រីក្រុមហ៊ុនសួនមានសម្បត្តិគឺលោកសួនមានប្រសាសន៍បញ្ជាក់ថាក្រុមហ៊ុនពុំមានចេតនាទៅរំលោភដីពីប្រជាពលរដ្ឋឡើយយ៉ាងនេះក្តីលោកស្វាគមន៍ចំពោះការដោះស្រាយរឿងដំណោះដីនេះជាមួយប្រជាពលរដ្ឋដោយមានអាជ្ញាធរពាក់ព័ន្ធនិងអង្គការសង្គមស៊ីវិលជាអាជ្ញាកណ្ដាលដើម្បីបញ្ចប់ជម្លោះដែលអាចទទួលបានទាំងសងខាង
យើងអត់ដែរយន្តទេគណៈសំខាន់គឺយើងដោះស្រាយឲ្យដោយសន្តិវិធីចឹងនិយាយណាកុំឲ្យខាងណារំលោភលើខាងណាពួកខ្ញុំចង់អញ្ជើញគណៈកម្មការរួមដែលមានគណៈកម្មការចម្រុងទៅមើលខាងណាវារំលោភលើសិទ្ធិខាងណាចឹងណាព្រោះដីនេះបន្ទាប់ពីខាងយុវជនក្រមយុវជននិងគណៈកម្មការគ្រប់គ្រងដីរដ្ឋថ្នាក់ខេត្តគាត់ដោះស្រាយមកគាត់ចាំចែកដាច់នេះហើយចែកដាច់រវាងក្រុមហ៊ុនដីក្រុមហ៊ុននិងដីរបស់ប្រជាពលរដ្ឋចឹងណាបាទតាក់ទងនឹងបញ្ហានេះដែរកន្លងទៅលោកជាសម្បត្តិអភិបាលស្រុកសំពៅលួនធ្លាប់មានប្រសាសន៍ថារឿងនេះដោះស្រាយមិនចេញដោយសារប្រជាពលរដ្ឋខ្វះការសហការជាមួយអាជ្ញាធរក្រុមប្រឹក្សាខេត្តបាត់ដំបងគណៈបកប្រឆាំងលោកជាជីវមានប្រសាសន៍ថាលោកនឹងនាំរឿងនេះដាក់ទៅអភិបាលខេត្តដើម្បីធ្វើការដោះស្រាយបន្តលោកជឿជាក់ថារឿងទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុនសួនមានសម្បត្តិនឹងដោះស្រាយបញ្ចប់ក្នុងពេលឆាប់ៗមន្ត្រីសម្របសម្រួលអង្គការលីកាដូខេត្តបាត់ដំបងលោកសុនទឹកមានប្រសាសន៍ថាលោកស្វាគមន៍ចំពោះការឆ្លើយតបពីការចូលរួមដោះស្រាយពីសំណាក់ក្រុមហ៊ុននេះទោះយ៉ាងនេះក្តីលោកថារឿងទំនាស់នេះអាចបញ្ចប់ទៅបានលុះណាភាគីទាំងសងខាងសហការគ្នាដោះស្រាយដោយសន្តិវិធីនិងលះបង់ការយកឈ្នះចាញ់ពីគ្នាទៅវិញទៅមកខ្ញុំហុំចម្រើនវិទ្យុ RCC ពីខេត្តបាត់ដំបងចំនួនកាន់កាប់ដីទំហំជិត1ហិកតានៅក្នុងសង្កាត់ភ្នំពេញថ្មីបានអូសបន្លាយជាង10ឆ្នាំរហូតដល់ប្តឹងទៅតុលាការ3ថ្នាក់តាំងពីឆ្នាំ2005មកប៉ុន្តែនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2015អាយកាអមសាលាដំបងរាជធានីភ្នំពេញបានជូនដំណឹងឲ្យពលរដ្ឋ163គ្រួសារនិងអាជ្ញាធរខណ្ឌសែនសុខចូលរួមអនុវត្តសាធិការស្ថាពរលេខ75 ឆរបស់តុលាការកំពូលដែលនឹងអនុវត្តនៅថ្ងៃទី12ខែមិនិនាអ្នកស្រីអុកសាវរីរាយការណ៍នៅក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃទី11ខែមីនានៅក្នុងស្នាក់ការអង្គការសិទ្ធិលំនៅឋានមន្ត្រីអង្គការនោះនិងតំណាងប្រជាពលរដ្ឋ163គ្រួសារប្រកាសច្រានចោលប្លង់កម្មសិទ្ធិរបស់ក្រុមហ៊ុនកឹមហាប់ដែលមានចំនួនដីជាមួយអ្នកភូមិរោងចក្រថាមិនមានភាពប្រក្រតីមន្ត្រីច្បាប់នៃអង្គការសិទ្ធិលំនៅឋានលោកណនអូននីថ្លែងថាលោកឆៃរិទ្ធិសែនបានចេញប្លង់ឲ្យក្រុមហ៊ុនកឹមហាប់គណៈដីនៅក្នុងបណ្ដឹងតុលាការនៅឡើយទើបអង្គការនេះនិងអ្នកភូមិ163គ្រួសារមិនទទួលស្គាល់វិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុលើទំហំដីជាង 11700 ម៉ែត្រការ៉េនោះអញ្ចឹងខ្ញុំមានការកោតខ្លាចណាស់ដែលក្រសួងគាត់ចេញលិខិតនេះមកបាទធ្វើឲ្យប្រជាពលរដ្ឋហើយខ្ញុំជាខាងក្រសួងមានការអស់សង្ឃឹមព្រោះថាបញ្ហាចុះបញ្ជីដីពីរឿងបាននេះគឺជាស្ថាប័នរបស់ក្រសួងដែរតែម្ដងនាយកប្រតិបត្តិនៃអង្គការសិទ្ធិលំនៅឋានលោកសៀភិរមថ្លែងថាបញ្ហាចំនួនដីនេះដោយសារតែស្ថាប័នសុរិយោដីមិនពិនិត្យច្បាស់លាស់ពីតំបន់ដែលត្រូវចេញប្លង់កម្មសិទ្ធិដូចជាដីនៅក្នុងភូមិរោងចក្រកំពុងប្រទាញប្រទងរកម្ចាស់ដីពិតប្រាកដមិនទាន់ឃើញព្រោះបណ្ដឹងនៅក្នុងតុលាការកំពុងដោះស្រាយស្រាប់តែក្រុមហ៊ុនកឹមហាប់មានប្លង់កម្មសិទ្ធិយកមកបង្ហាញប្រជាពលរដ្ឋភូមិរោងចក្រ163គ្រួសារលោកថាបញ្ហាចំនួនដីកើនឡើងដោយសារតែមន្ត្រីមានសមត្ថកិច្ចនៅក្នុងតំណែងមិនប្រកាសធ្វើការងាររបស់ខ្លួនទើបចំនួនដីធ្លីកើតមានច្រើនបច្ចុប្បន្នការដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុនឬក៏អាជ្ញាធរដែលខុបខិតគ្នាហ្នឹងដើម្បីយកដីអ្នកក្រីក្រហ្នឹងគឺឃើញថាមានភាពកំសោយក្នុងការដាក់ទណ្ឌកម្មទៅលើអ្នកទាំងនោះអញ្ចឹងហើយយើងឃើញថាអ្នកដែលមានកាន់តែខ្លាំងឃើញថាគាត់កាន់តែមានហើយកាន់តែឡើងឋានៈកាន់តែខ្ពស់ទៀតយើងឃើញនៅក្នុងប្រព័ន្ធរដ្ឋាភិបាលយើងរាល់ថ្ងៃនេះអញ្ចឹងហើយដែលធ្វើឲ្យបញ្ហាទូចរីកទៅជាមហារីកកាន់តែធំទៅមកដល់សប្តាហ៍ថ្ងៃហ្នឹងទាក់ទងនឹងបញ្ហាចំនួនដីធ្លីវិទ្យុអាស៊ីសេរីមិនអាចតាក់ទងលោកកឹមកៅតំណាងក្រុមហ៊ុនកឹមហាប់នៅថ្ងៃទី11ខែមីនាសូមការបំភ្លឺតបទៅនឹងការលើកឡើងរបស់ប្រជាពលរដ្ឋនិងអង្គការសិទ្ធិលំនៅឋានបានទេតំណាងប្រជាពលរដ្ឋ163គ្រួសារលោកស្រីអឹងសៀងប៉ាងថ្លែងថាការចុះអនុវត្តសាលដីកាស្ថាពរលេខ75 ឆពួកគាត់គាំទ្រហើយសង្ឃឹមថាមួយគ្រួសារនឹងទទួលបានដីទំហំ 4.2 ម៉ែត្រគុណនឹង12ម៉ែត្រអញ្ចឹងបើសិនជាថ្ងៃស្អែកហ្នឹងបើសិនតែមានការរាំងស្ទះយ៉ាងណាក៏នេះខ្ញុំនិងប្រជាជនទាំងអស់សុខចិត្តក្រាញ់ននាលនៅលើដីហ្នឹងចំណែកលោកមេងលីឲ្យដឹងថាគ្រាន់តែតវ៉ាក្តីនៅតុលាការទាំង3ថ្នាក់នេះទម្រាំបានអនុវត្តសាលដីកាស្ថាពរនៅថ្ងៃទី12ខែមីនាខាងមុខគឺប្រជាពលរដ្ឋ163គ្រួសារជួយចំណាយថវិកាតវ៉ាប្រមាណជាង$10,000ក្នុងមួយគ្រួសារបាទថាបើយកលុយទៅទិញដីហ្នឹងវាលើសតម្លៃដីហ្នឹងទៀតព្រះរាជអាជ្ញារងនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញលោកកុលប៊ុនបានជម្រាបជូនលោកអភិបាលខណ្ឌសែនសុខស្នើសុំមន្ត្រីសាលាខណ្ឌមន្ត្រីសាលាសង្កាត់និងមន្ត្រីពាក់ព័ន្ធចូលរួមសហការអនុវត្តសាលដីការដ្ឋប្រវេណីលេខ75 ឆចុះថ្ងៃទី7ខែមីនាឆ្នាំ2011របស់តុលាការកំពូលឲ្យមានប្រសិទ្ធភាពអនុវត្តនៅថ្ងៃទី12ខែមីនាឆ្នាំ2015វេលាម៉ោង 9 ព្រឹកនាងខ្ញុំអុកសាវបរីវិទ្យុអាស៊ីសេរីភ្នំពេញអាស៊ីសេរីមេឃុំនិងស្មានឃុំសម្រងសុកស្វ័យអន្តរខេត្តព្រៃវែងរងការចាប់ប្រកាន់ថាបានចាយលុយរដ្ឋបាលរបស់ឃុំខុសខ្ទង់ដែលត្រូវចំណាយសម្រាប់ការងាររដ្ឋបាលឃុំ
ករណីនេះអ្នកសម្របសម្រួលអង្គការអាត6ប្រចាំខេត្តព្រៃវែងសូមឲ្យមេឃុំនិងក្រុមប្រឹក្សាឃុំពិនិត្យឡើងវិញចំពោះការចំណាយរបស់ខ្លួនដើម្បីកុំឲ្យឈានទៅដល់ការប្រព្រឹត្តអំពើពុករលួយដោយមិនដឹងខ្លួនលោកមុំសុផុនមានសេចក្តីរាយការណ៍ជំទប់ឃុំសម្រោងស្រុកស្វាយអន្តរខេត្តព្រៃវែងបានចោទមេឃុំនិងស្មៀនឃុំថាចាយវាយប្រាក់បូរេប្រទានរដ្ឋបាលរបស់ឃុំក្នុងឆ្នាំ2014មិនច្បាស់លាស់និងមិនមានដំណាភៀបនៅក្នុងចំណាយថវិកាទាំងនោះជំទប់ទី1ឃុំសម្រោងលោកហែមស៊ីថាមានប្រសាសន៍ថាមេឃុំនិងស្មៀនឃុំបានចំណាយប្រាក់រដ្ឋបាលឃុំដោយមិនបានឆ្លងកាត់ការប្រជុំអនុម័តពីក្រុមប្រឹក្សាឃុំឡើយពាក់ព័ន្ធខុសប្រក្រតីនឹងវាឧបមាថាលុយបរិេហ្នឹងគេឲ្យចាយតាមខ្ទង់ណាបើហើយវាដល់យកមកចាយហ្នឹងគឺថាដូចជាបើកនៅរតនាគារបើកម្ដងវាអស់ជាង 30,000 នឹងបើកម្ដងហើយវាបើក4ដងក្នុងលុយហ្នឹងអស់ជាង1លានបាត់ហើយបាទអាមួយទៀតវាចេះថាឲ្យទៅកម្មវិធីស្អីអាបាស្រុកឬឲ្យទីប្រឹក្សាអីតាមអំពើចិត្តហ្នឹងចេះតែដកឲ្យហ្នឹងវាអត់មានត្រូវខ្ទង់អីលុយហ្នឹងដែលត្រូវពាក់ព័ន្ធទៅអញ្ចឹងព្រោះគេឲ្យមករដ្ឋបាលឃុំចាយក្នុងការងារបម្រើរដ្ឋតែជំទប់ទី1រូបនោះក៏បានរិះគន់ស្មៀនឃុំដែលមិនអនុវត្តតាមច្បាប់ទុកត្រារបស់ឃុំនៅក្នុងការិយាល័យឃុំឆ្លើយតបចំពោះការលើកឡើងនោះមេឃុំសម្រោងលោកហាហ៊ុនមានប្រសាសន៍ថាការចំណាយនោះគឺមិនមានការលាក់បាំងឡើយរាល់ការចំណាយដូចជាការថតចម្លងឯកសារនានាតែងតែមានវិក័យប័ត្រហើយខ្ទង់ចំណាយខ្លះក៏សម្រាប់បំពេញការងាររបស់ឃុំដែរពេលទៅដកប្រាក់អាហ្នឹងដូចដឹងស្រាប់ហើយតែមានចំណាយហ្នឹងគ្រប់តែឃុំហ្នឹងមិនខុសគ្នាទេមិនមែនតែឃុំសម្រោងទេចំណាយតិចតួចដោយឯកសារធ្វើទៅហ្នឹងមិនជូនគេពជាពេលពី3ថ្ងៃទៅយើងទៅចុះឡើងហើយមិនមែនតែមួយកន្លែងទេឲ្យនោះគឺថាច្រើនកន្លែងណាស់ព្រោះឃុំគេក៏វាអញ្ចឹងដែរបាទធ្វើគេអញ្ចឹងបើអត់ទាន់ពេលវេលាជួនកាលថ្នាក់ស្រុកណាអីហ្នឹងគាត់មកផ្សព្វផ្សាយជួយណែនាំក្នុងការសម្របសម្រួលធ្វើកសាងផែនការហ្នឹងជូនគាត់ជាសហយសាំងអី 10000 20000 ទៅនេះជាមនុស្សសេចក្ដីថាខ្លះក្នុងការចាយហ្នឹងអ្នកសម្របសម្រួលអង្គការអាត6ប្រចាំនៅខេត្តព្រៃវែងអ្នកស្រីអៀងកំលីមានប្រសាសន៍ថាដើម្បីកាត់បន្ថយការចំណាយអត់ប្រយោជន៍នោះស្មៀនឃុំគួរតែពិនិត្យឯកសារឲ្យបានហ្មត់ចត់មុននឹងបញ្ជូនឯកសារស្នើសុំបើកប្រាក់ពីរដ្ឋាភិបាលគាត់ថាចំណាយ 30,000 ទៅរដ្ឋាភិបាលហ្នឹងគឺសម្រាប់ចំណាយលើការកែតម្រូវឯកសារអញ្ចឹងបើសិនជាអាជ្ញាធរឬក៏ស្មៀនឃុំហ្នឹងគាត់ចាយតាមអ្វីដែលគេបានកំណត់មកមានឯកសារច្បាស់លាស់តាមគោលការណ៍របស់គេឯកសារដូចជាមិនខុសហើយក៏ដូចជាមិនត្រូវចំណាយអីទៅឲ្យខាងរដ្ឋាភិបាលគេ 30,000 ដែរអ្នកសម្របសម្រួលអង្គការអាត6ប្រចាំនៅខេត្តព្រៃវែងសូមឲ្យមេឃុំនិងស្មៀនឃុំពិនិត្យមើលរាល់ការចំណាយនោះឡើងវិញជាជាងធ្វើការងាររបស់ខ្លួនហើយឈានដល់ការប្រព្រឹត្តអំពើពុករលួយដោយមិនដឹងខ្លួនខ្ញុំមុំសុផុនវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែងចំណែកនៅឯខេត្តព្រះសីហនុវិញមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋបានអះអាងថាសកម្មភាពសង់បឹងហ្គាឡូឬបន្ទប់ស្នាក់នៅតាមមាត់សមុទ្រខេត្តព្រះសីហនុបានបង្ហូរទឹកស្អុយឬកាកសំណល់ចូលសមុទ្រយ៉ាងអនាធិបតេយ្យបញ្ហានេះអាជ្ញាធរខេត្តព្រះសីហនុបញ្ជាក់ថាបានណែនាំឲ្យពលរដ្ឋទុកដាក់កាកសំណល់ឲ្យបានត្រឹមត្រូវនិងព្រមមានដាក់ទោសទណ្ឌបើសិនជាម្ចាស់អាជីវកម្មទាំងនោះមិនគោរពតាមការណែនាំលោកដែនអរុជារាយការណ៍ប្រជាពលរដ្ឋខេត្តព្រះសីហនុបង្ហាញការព្រួយបារម្ភនៅគ្រាអាជ្ញាធរខេត្តព្រះសីហនុបានអនុញ្ញាតឲ្យមានការសង់បឹងហ្គាឡូឬបន្ទប់ជួលនៅតាមឆ្នេរអូត្រេសអាណាធិបតេយ្យក្រមប្រជាពលរដ្ឋបានអះអាងថាការសង់សំណង់បឹងហ្គាឡូឬបន្ទប់ជួលនៅតាមឆ្នេរអូត្រេសបានប៉ះពាល់ដល់បរិស្ថានធ្ងន់ធ្ងរដោយសារការទុកដាក់កាកសំណល់រឹងរាវមិនបានត្រឹមត្រូវក្រមប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលបានស្នើដល់ថ្នាក់ដឹកនាំខេត្តព្រះសីហនុឲ្យជួយពិនិត្យអំពីភាពមិនប្រក្រតីនៃការបង្ហូរទឹកស្អុយឬកាកសំណល់ចេញពីបឹងហ្គាឡូឬបន្ទប់ជួលដែលសង់នៅជាប់មាត់សមុទ្រនៃឆ្នេរអូត្រេសខេត្តព្រះសីហនុដោយការទទួលខុសត្រូវខ្ពស់វាកាកសំណល់ដែលហូរចូលក្នុងសមុទ្រក្នុងអីហ្នឹងវាធ្វើឲ្យមនុស្សចុះលេងហ្នឹងវាលែងធម្មជាតិវាទៅជាលមាស់ទៅជាអីចឹងណាអាហ្នឹងជាការព្រួយបារម្ភជាបញ្ហាមួយធំណាស់ប៉ះពាល់ផ្នែកបរិស្ថានតែទានបញ្ហានេះលោកចិនសរិនអភិបាលក្រុងព្រះសីហនុមានប្រសាសន៍ថាអាជ្ញាធរមិនអនុញ្ញាតឲ្យមានការសាងសង់សំណង់រឹងនៅតាមឆ្នេរពិសេសឆ្នេរអូត្រេសនោះទេលោកបញ្ជាក់ថារាល់ការសំណល់រឹងរាវផ្សេងគឺអាជ្ញាធរបានណែនាំឲ្យមានការទុកដាក់ឲ្យបានត្រឹមត្រូវបើមិនដូច្នេះទេនឹងទទួលពិន័យធ្ងន់ធ្ងរកន្លងទៅយើងណែនាំឲ្យគាត់មានស្តុកអីតែពិតសំណងហ្នឹងគឺតាំងពីដើមមកវាបណ្ដោះអាសន្នទេណាហើយយើងមានកម្រងនឹងគឺថាឲ្យរុះរើចេញដើម្បីរៀបចំជាសួនសាធារណៈតែដល់ឥឡូវហ្នឹងយើងកម្រងជាមួយនឹងអាជ្ញាធរខេត្តនិងក្រសួងទេសចរអត់ទាន់ចេញដំណើរអញ្ចឹងអ្វីដែលនៅកន្លងទៅនោះគឺរក្សាប៉ុណ្ណឹងហើយព្យាយាមបញ្យល់ណែនាំគាត់ឲ្យរក្សាទុកដាក់នៃកាកសំណល់ហ្នឹងនៅនឹងកន្លែងដើម្បីបូមចេញអត់ឲ្យហូរចូលទេស្រដៀងគ្នាដែរលោកឈិតសខុនអភិបាលខេត្តព្រះសីហនុមានប្រសាសន៍ថា
ជាការតាក់ទាញចំនួនភ្ញៀវទេសចរចូលមកទស្សនាខេត្តនេះបានច្រើននាថ្ងៃអនាគតអាជ្ញាធរខេត្តមិនអនុញ្ញាតឲ្យមានសំណង់រឹងសង់នៅតាមឆ្នេរនោះទេប៉ុន្តែបើមានការរំលោភបំពានបំរាមនេះនឹងមានវិធានការតាមផ្លូវច្បាប់ឧទាហរណ៍នៅតាមឆ្នេរយើងជាង170គីឡូហ្នឹងគឺគេអាចសង់ជាចុះ10ម៉ែត្រមួយអញ្ចឹងទៅឲ្យរៀបចំផ្លូវនឹងឲ្យស្អាតអញ្ចឹងទៅដើម្បីភ្ញៀវទេសចរប៉ុន្តែអាការដែលសង់នៅលើនេះគឺយើងត្រូវទៅណែនាំធ្វើយ៉ាងម៉េចឲ្យបរិស្ថាននឹងលេខ1សម្រាមទឹកកខ្វក់គឺយើងត្រូវទៅណែនាំគាត់ឲ្យបានទាក់ទិនបញ្ហានេះលោកប៊ុនរដ្ឋមន្ត្រីសម្របសម្រួលអង្គការលីកាដូខេត្តព្រះសីហនុទទួលស្គាល់ថាពិតជាមានការសាងសង់បឹងកាឡូនិងបន្ទប់ជួលនៅតាមឆ្នេរអូត្រេសពិតមែនលោកស្នើដល់អាជ្ញាធរខេត្តព្រះសីហនុឲ្យជួយពិនិត្យមើលសំណង់រឿងនៅតាមឆ្នេរអូត្រេសនិងទុកដាក់កាកសំណល់ឲ្យបានត្រឹមត្រូវអភិបាលខេត្តឬក៏អភិបាលក្រុងហ្នឹងគួរតែរៀបចំប្រព័ន្ធហ្នឹងឲ្យបានល្អបាទរៀបចំប្រព័ន្ធកាកសំណល់រឹងកាកសំណល់រាវហ្នឹងគឺធ្វើម៉េចឲ្យវាមានប្រព័ន្ធវាល្អហើយកុំចាំដល់តែវាធ្វើឲ្យខូចផលប៉ះពាល់ទៅលើសមុទ្រឬក៏ហើយបានដោះស្រាយហ្នឹងគឺអត់ល្អចង់ឲ្យមាន plan មួយរៀបចំប្រព័ន្ធមួយរចនាសម្ព័ន្ធឲ្យហើយសម្រាប់ការពារជាតិពុលហ្នឹងបាទយ៉ាងណាក៏ដោយក្រមប្រជាប្រដ្ឋនិងមន្ត្រីសង្គមស៊ីវិលមួយចំនួននៅខេត្តព្រះសីហនុបានស្នើដល់ថ្នាក់ដឹកនាំខេត្តព្រះសីហនុត្រូវពិនិត្យការទុកដាក់កាកសំណល់រឿងរាវឲ្យបានត្រឹមត្រូវដែលនាយកជាវិទ្យុអាស៊ីសេរីខេត្តព្រះសីហនុអាជីវករកាប់ជ្រូកនិងគោនៅផ្សារសំរោងខេត្តតាកែវនៅថ្ងៃទី11ខែមីនាម្សិលមិញតវ៉ាថាក្រុមហ៊ុនម៉ៅការសត្វតាឃាតរបស់លោកហុយហៀងប្រើប្រព័ន្ធតុលាការគៀបសង្កត់ពួកគាត់ឲ្យបង់ភាសីលើសកំណត់ក្នុងសិភៅបន្ទុកលោកវ៉ាហាជាតិរាយការណ៍អាជីវករបករបរខាងសត្វតាឃាតផ្សារសំរោងយ៉ងបានអះអាងថាមន្ត្រីតុលាការខេត្តតាកែវអមដោយកម្លាំងប្រដាប់អាវុធបានចុះទៅប្រកាសសាលដីកាកាលពីថ្ងៃទី10មីនាបង្ខំឲ្យអាជីវករបង់ភាសីនៅក្នុងការធ្វើអាជីវកម្មសត្វជ្រូកក្នុងមួយក្បាល 8,500 រៀលនិងគោមួយក្បាល 9,500 រៀលដែលពួកគាត់អះអាងថាតម្លៃនេះលើសថ្លៃកំណត់នៅក្នុងសិភៅបន្ទុកដែលប្រកាសដោយក្រសួងពាណិជ្ជកម្មកន្លងមកពួកគាត់បានអះអាងថាការប្រកាសសាលដីកានេះធ្វើឡើងតាមពាក្យបណ្ដឹងរបស់ក្រុមហ៊ុនម៉ៅការរបស់លោកហុយហៀងដែលបានប្តឹងអាជីវករមិនព្រមបង់ភាសីឲ្យក្រុមហ៊ុនម៉ៅការតាមការកំណត់អាជីវករឈ្មោះគីលៀងហាក់និងលោកអ៊ីហ៊ុនបានត្អូញត្អែថាដោយឃើញកម្លាំងប្រដាប់អាវុធនិងសាលដីការបស់តុលាការដូច្នេះក្រុមអាជីវករក៏លែងហ៊ានតវ៉ារួចក៏ព្រមផ្តិតមេដាយតាមសេចក្តីប្រកាសរបស់ដីកានោះទាំងបង្ខំចិត្តមានន័យតវ៉ាគេកើតបើគេយកសាលក្រមតុលាការមកប្រកាសបើយើងមិនបង់គេនឹងអាជីវកម្មរបស់យើងហើយយើងជីវកម្មចង់កាលណាផ្អាកដាច់មកអស់តែគេគៀបយើងត្រូវតែបង់ឲ្យគេយើងមិនព្រមបង់ឲ្យគេនឹងបាត់ជីវកម្មរបស់យើងនិយាយរួមគេដាក់ចំណុចឲ្យយើងគេអត់ឲ្យយើងតវ៉ាឲ្យគេដឹងឲ្យយើងធ្វើតាមហ្នឹងចូលដល់លក្ខណៈជាសង្កត់បើតុលាការអីណាគេហ៊ានគេអត់មាននិយាយរឿងចម្លើយរបស់យើងគេនិយាយតែពាក្យបណ្ដឹងមកគេធ្វើតាមពាក្យបណ្ដឹងតែដូចជាបខំចឹងគេឲ្យយើងផ្តិតមេដាយអស់ហើយគ្រប់គ្នាអស់ហើយក្រុមអាជីវករទាំងនោះបានតវ៉ាមិនព្រមបង់ថ្លៃភាសីដែលកំណត់ឲ្យក្រុមហ៊ុនម៉ៅការហុយហៀងអស់ជាច្រើនខែមកហើយក្រុមអាជីវករម្នាក់ទៀតឈ្មោះប៉ាតសៀងបានបញ្ជាក់ថាតម្លៃភាសីដែលក្រសួងពាណិជ្ជកម្មកំណត់នោះគឺជ្រូកមួយក្បាលតែ 4,500 រៀលនិងគោមួយក្បាល 5,000 រៀលតែប៉ុណ្ណោះហើយលោកយល់ថាក្រុមហ៊ុននៅទីថ្លៃលើនេះគឺជារឿងខុសច្បាប់ចេញមកទាំងមានត្រាមអីត្រឹមត្រូវចេញពីក្រសួងមកទាំងអស់ហ្មងមានតែយុទ្ធសាស្ត្រប៉ុន្តែបើ 8,500 នៅមានឯកសារណាដែលត្រូវឲ្យមានស្របច្បាប់ផងប៉ុន្តែលោកហុយហៀងម្ចាស់ក្រុមហ៊ុនម៉ៅការសត្វតាឃាតផ្សារសំរោងយ៉ងឆ្លើយថាតម្លៃភាសីដែលលោកយកនេះគឺត្រឹមត្រូវទៅតាមច្បាប់ព្រោះលោកមានកិច្ចសន្យាធ្វើអាជីវកម្មនេះពីសាលាខេត្តតាកែវហើយជាងនេះទៀតនោះលោកបញ្ជាក់ថាលោកត្រូវបង់ថ្លៃភាសីទៅឲ្យមន្ទីរផ្សេងថែមទៀតអញ្ចឹង 8,500 ហ្នឹងមកខ្ញុំបាន 4,500 ទេបើវាសាត់ 1,500 ពុនដាក៏យក 2,500 អញ្ចឹងវាបូកទៅវា 8,500 អញ្ចឹងណាបងខ្ញុំ 4,500 អញ្ចឹងខ្ញុំបង់ចំនួនគាត់អញ្ចឹងវាឡើង 8,500 លោកបន្ថែមថាក្រុមហ៊ុនលោកបានចំណាយដើមទុនអស់ប្រមាណជា $30,000 វិនិយោគកន្លែងសត្វតាឃាតនៅស្រុកចំនួន 6 នៅខេត្តតាកែវតែឡែកចំពោះអាជីវករផ្សារសំរោងយ៉ងលោកថាក្រុមហ៊ុនលោកយកថ្លៃភាសីថោកជាងអាជីវករស្រុកផ្សេងទៀតផងព្រោះក្រុមហ៊ុនយកយល់អាជីវករផ្សារសំរោងយ៉ងនេះតាមពិតស្រុកគាត់ហ្នឹងខ្ញុំយកថោកជាងគេតម្លៃ 1,000 ផ្សេងខ្ញុំយក 9,500 ស្រុកគាត់អ្នកទទួលបន្តពីខ្ញុំហ្នឹងគាត់ថាជាបងប្អូនគាត់ទេយ៉ាងគាត់យក 8,500 ទេយ៉ាងណាប៉ុន្តែនៅសំរោងយ៉ងហ្នឹង 8,500 ហ្នឹងអ្នកទទួលបន្តពីខ្ញុំហ្នឹងគេឲ្យអស់ដុតទៀតចឹងណាបងស្របពេលដែលអាជីវករព្រមផ្តិតមេដាយបង់ថ្លៃភាសីតាមក្រុមហ៊ុនកំណត់នេះក្រុមអាជីវករក៏បានដាក់ពាក្យតវ៉ាទៅរដ្ឋសភាដើម្បីសូមអន្តរាគមន៍ឲ្យពិនិត្យសាររឿងមើលឡើងវិញអំពីកិច្ចសន្យាម៉ៅការរបស់ក្រុមហ៊ុនលោកហុយហៀងដែរដោយពួកគាត់អះអាងថាកិច្ចសន្យាម៉ៅការរបស់ក្រុមហ៊ុននេះបានផុតកំណត់យូរណាស់មកហើយ
ខ្ញុំមូហាជាតិវិទ្យុអាស៊ីសេរីខេត្តតាកែវលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារផ្សេងៗទៀតនៅកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីខេត្តក្រចេះត្រៀមខ្លួនទទួលបន់ទន្លេពលរដ្ឋជនជាដើមភាគតិចនៅខេត្តរតនគិរីបដិសេធមិនយកអំណោយពីក្រុមហ៊ុនហេងហៀបនីតិសុខភាពប្រចាំសប្តាហ៍ស្ដីអំពីរបបអាហារគឺជាកត្តាសំខាន់សម្រាប់ធ្វើឲ្យមនុស្សយើងមានតុល្យភាពរវាងផ្លូវកាយនិងផ្លូវចិត្តហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដារលោកអ្នកនាងជាទីមេត្រីពលរដ្ឋនិងអាជ្ញាធរកំពុងរៀបចំពិធីបុណ្យទន្លេដែលប្រារព្ធលើកទី1នៅខេត្តក្រចេះនៅថ្ងៃទី13ខែមីនាស្អែកនេះអាជ្ញាធរខេត្តក្រចេះកំពុងរៀបចំតុបតែងនៅតាមជួរដងទន្លេមេគង្គដែលជាទីកន្លែងធ្វើពិធីយ៉ាងស្រស់ឆើតឆាយដូចគ្នានេះដែរអាជ្ញាធរនិងពលរដ្ឋអះអាងថាខ្លួនរៀបចំរួចរាល់ហើយដើម្បីទទួលភ្ញៀវជាតិនិងអន្តរជាតិរាប់ម៉ឺននាក់ដែលត្រៀមមកទស្សនាខេត្តភាគឦសានមួយនេះលោកប្រាជេវមានសេចក្តីរាយការណ៍រោងវេទិការបស់គណៈអធិបតីឆាកតន្ត្រីខ្នាតយក្សកំពុងរីកស្គុះស្គាយតាមបណ្ដោយដងទន្លេមេគង្គទង់ជាតិកម្ពុជាក៏កំពុងបក់រវិចតាមមន្ទីរស្ថាប័ននិងនៅមុខផ្ទះរបស់ប្រជាពលរដ្ឋពាក្យពេចន៍ខេត្តក្រចេះសូមស្វាគមន៍អបអរសាទរបុណ្យទន្លេបង្ហាញសម្រស់អមដោយភ្លើងពណ៌ចម្រុះគួរជាទីគយគន់ក្នុងពេលរាត្រីទាំងនេះគឺជាអ្វីដែលក្រុមអាជ្ញាធរនិងពលរដ្ឋខេត្តក្រចេះត្រៀមខ្លួនទទួលបុណ្យទន្លេនៅថ្ងៃទី13, 14និងថ្ងៃទី15ខែមីនាដូចគ្នានេះដែរពលរដ្ឋនិងអាជ្ញាធរអះអាងថាខ្លួនរៀបចំរួចរាល់អស់ហើយដើម្បីទទួលភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិរាប់ម៉ឺននាក់ដែលនឹងមកទស្សនាខេត្តភាគឦសានមួយនេះអ្នកលក់ដូងខ្ចីម្ដុំមាត់ទន្លេលោកស្រីប្រាក់ហឿនរៀបរាប់ថាលោកស្រីត្រៀមខ្លួនរួចហើយសម្រាប់បុណ្យទន្លេដោយរៀបចំផ្ទះសម្បែងនិងត្រៀមដូងខ្ចីរាប់រយផ្លែដើម្បីលក់ឲ្យភ្ញៀវទេសចរលោកស្រីក៏អះអាងដែរថាមិនដំឡើងថ្លៃដូងឲ្យខុសពីថ្ងៃលក់ធម្មតានោះទេខ្ញុំឲ្យលក់ទៅលក់តែដូងដែរនោះសម្រាប់បងប្អូនយើងដូចថាសេកអីចឹងទៅយើងលក់ឲ្យទៅណាហ្នឹងហើយអញ្ចឹងទៅគ្នាដើរទៅខ្សត់ខ្សោយចឹងលក់ទៅចាញៀមអញ្ចឹងសម្រាប់អញ្ចឹងថានឹកទៅទាំងគេទាំងយើងទៅអញ្ចឹងទៅដោយអត់មានអីយើងសង្ឃឹមយើងថាយើងអ្នកលក់ណាមានធៀមទឹកសុទ្ធទឹកអីគ្រប់មុខដែរមានកម្រងថ្ងៃហ្នឹងលក់ដូងតម្លៃដូចធម្មតាឬចាតម្លៃលឹកបន្តិច500ចារហូតដល់2000ឥឡូវ2005មិនបានឡើងឡើងទៅដូងខ្សត់ដែរហូរឡើងចង់បានហើយឥឡូវផលិតផលប្រចាំភូមិសាស្ត្ររបស់ខេត្តក្រចេះដែលរួមមានក្រឡាននិងណែមសាច់ត្រីនិងបង្ហាញវត្តមាននៅក្នុងពិធីនោះទោះបែបនេះក្តីនៅតាមសងខាងផ្លូវដែលក្រុងធ្វើពិធីគេមានធ្វើស្តង់ដើម្បីលក់ផលិតផលនានាយ៉ាងច្រើនយ៉ាងណាមិញនៅក្នុងទីធ្លានៃមន្ទីរវិចិត្រសិល្បៈមានអ្នកលក់ដូរជាបណ្ដាហើយសម្លេងតន្ត្រីក៏ចាប់ផ្ដើមបំពេរាត្រីក្នុងខេត្តក្រចេះខ្លះៗហើយដែរលោកស្រីទិតសិននេះជាអ្នកលក់ខោអាវម្នាក់មានប្រសាសន៍ថាលោកស្រីសុខចិត្តលក់ចំណេញតិចដើម្បីលក់ឲ្យបានច្រើនគឺប្រសើរជាងលក់ថ្លៃប៉ុន្តែពុំសូវមានអ្នកមកទិញលោកស្រីរំពឹងថាបុណ្យទន្លេនៅថ្ងៃខាងមុខនឹងមានភ្ញៀវទិញអីវ៉ាន់របស់លោកស្រីច្រើនកបោស្បែកជើងខោកីឡាឈុតរ៉ូបអីបុណ្យទន្លេលក់តម្លៃធូរថ្លៃជាងធូរអូនធូរថ្លៃជាងលក់តែបញ្ចុះតម្លៃចុះបើយើងលក់យកអញ្ចឹងដើម្បីយកលក់ដាច់អីវ៉ាន់ច្រើនបើយើងលក់ថ្លៃតម្លៃថែទីផ្សារគេនៅចាំទិញផ្សាយអញ្ចឹងអូនអាជ្ញាធរខេត្តក្រចេះនិយាយថាខ្លួនមានមោទនភាពដែលរដ្ឋាភិបាលប្រគល់ភារកិច្ចរៀបចំបុណ្យទន្លេដែលជាបុណ្យលើកដំបូងនាសម័យកាលនេះអាជ្ញាធរអំពាវនាវឲ្យអាជីវករលក់ដូរនៅក្នុងវិស័យទេសចររួមមានផ្ទះសំណាក់សន្តាគារនិងអ្នកលក់គ្រឿងហូបចុកកុំដំឡើងថ្លៃខុសប្រក្រតីអាជ្ញាធរក៏រៀបចំទីធ្លាសាធារណៈមួយចំនួននិងស្នើឲ្យវត្តអារាមត្រៀមខ្លួនទទួលភ្ញៀវទេសចរព្រោះពួកគេប្រមាណថាផ្ទះសំណាក់សន្តាគារមិនអាចបំពេញតម្រូវការទៅនឹងចំនួនមនុស្សដែលមកចូលរួមបុណ្យទន្លេឡើយចៅអធិការវត្តសេរីសន្ធរវង្សហៅវត្តក្រចេះព្រះជាគុណជួនស៊ីអ៊ីមមានធរដីកាថាវត្តព្រះអង្គរៀបចំសម្អាតលាបថ្នាំខ្លងទ្វារនិងរបងព្រះជាគុណបន្តថាទីវត្តអារាមនេះ
និងវត្តអារាមផ្សេងទៀតស្វាគមន៍ការមកស្នាក់នៅរបស់ភ្ញៀវទេសចរក្នុងរយៈពេលបុណ្យទន្លេនិយាយចំទៅក្នុងវត្តអារាមទាំងមូលត្រូវសម្អាតទាំងសួនច្បារអ្វីៗទាំងអស់ដើម្បីជាការអបអរសាទរហើយមួយទៀតយើងត្រូវតែចូលរួមដាច់ខាតក្នុងការរៀបចំបរិស្ថានវត្តអារាមទាំងមូលដើម្បីគាំទ្រនិងដើម្បីលើកកិត្តិយសតម្លៃនៃការរៀបចំពិធីបុណ្យទន្លេក៏ដូចជាចូលរួមជាមួយនឹងក្រសួងទេសចរហើយជាពិសេសចូលរួមជាមួយថ្នាក់ដឹកនាំខេត្តទាំងមូលដែលលោកបានទទួលការងាររៀបចំពិធីបុណ្យទន្លេជាផ្លូវការដើម្បីការពារសុវត្ថិភាពក្នុងពិធីនេះសមត្ថកិច្ចត្រៀមកម្លាំងប្រមាណជាង200នាក់ប្រចាំការក្នុងរយៈពេលបុណ្យទន្លេដែលមានរយៈពេល3ថ្ងៃអភិបាលរងខេត្តក្រចេះលោកខាន់ចំណានឲ្យដឹងថាអាជ្ញាធរខេត្តរៀបចំស្ទើររួចរាល់ហើយដើម្បីទទួលស្វាគមន៍បុណ្យទន្លេលោកខាន់ចំណានថាក្រុមអាជីវករក្នុងវិស័យទេសចរបានសន្យាជាមួយអាជ្ញាធរថាពួកគេមិនដំឡើងថ្លៃសេវាកម្មក្នុងឱកាសបុណ្យទន្លេនោះទេធ្វើឲ្យខាងមន្ទីរទេសចរហើយនឹងខាងក្រុងបាទគេបានចុះផ្សព្វផ្សាយហើយជាពិសេសគឺសេវាទេសចរបាទលើសេវាទេសចរដែលមានបាទហើយនឹងទីតាំងទេសចរផ្សេងៗដូចជានៅកម្ពុជាដូចជានៅលំសោតអីហ្នឹងគឺបានទីទេសចរបានធ្វើការផ្សព្វផ្សាយហើយពេលយើងផ្សព្វផ្សាយគាត់ថាគាត់អនុវត្តតាមគាត់មានន័យគាត់បាទតែចាំមើលជាក់ស្ដែងយើងនឹងតាមដានកិច្ចការនឹងតទៀតពិធីនេះត្រូវគេរំពឹងទុកថានឹងមានភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលរួមច្រើនកកនិងទន្ទឹមនឹងការចូលរួមចំណែកលើកស្ទួយវិស័យទេសចរក្នុងប្រទេសកម្ពុជាគេក៏ចង់បង្ហាញពីសារៈសំខាន់នៃទន្លេផងដែរអាជ្ញាធរខេត្តរំពឹងថាភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិប្រមាណ 100000 នាក់នឹងចូលរួមពិធីនេះជាពិសេសគឺប្រជាពលរដ្ឋរស់នៅក្បែរខេត្តក្រចេះរួមមានខេត្តស្ទឹងត្រែងមណ្ឌលគិរីរតនគិរីត្បូងឃ្មុំកំពង់ធំសៀមរាបកំពង់ចាមព្រមទាំងប្រជាពលរដ្ឋរស់នៅរាជធានីភ្នំពេញខ្ញុំប្រាជេវុទ្ធុអាស៊ីសេរីរាយការណ៍ពីខេត្តក្រចេះលោកនាងជាទីមេត្រីពលរដ្ឋជាង200នាក់តំណាងឲ្យពលរដ្ឋជនជាតិដើមភាគតិច4ភូមិបដិសេធមិនទទួលយកអំណោយនិងមិនយល់ព្រមឲ្យក្រុមហ៊ុនសម្បត្តិដីសេដ្ឋកិច្ចមួយឈូឆាយដែលអ្នកភូមិរក្សាទុកជាតំបន់ដីត្រៀមបំរុងរបស់សហគមន៍មន្ត្រីឃ្លាំមើលសិទ្ធិមនុស្សអំពាវនាវឲ្យក្រសួងកសិកម្មត្រួតពិនិត្យឡើងវិញអំពីលិខិតបទដ្ឋាននិងកិច្ចសន្យាស្តីពីការផ្ដល់ដីសម្បត្តិរបស់ក្រុមហ៊ុនមួយនេះលោករដ្ឋាភិបាលមានសេចក្តីរាយការណ៍អ្នកភូមិជនជាតិដើមភាគតិចចារាយនៅភូមិចំនួន4គឺភូមិស៊ូភូមិយ៉ាតុងភូមិដនិងភូមិសំក្នុងឃុំយ៉ាតុងស្រុកអូយ៉ាដាវខេត្តរតនគិរីបដិសេធមិនឲ្យក្រុមហ៊ុនមួយឈូឆាយដីព្រៃចំនួន30ហិកតាដើម្បីធ្វើថ្នាលបណ្ដុះកូនកៅស៊ូការបដិសេធនេះធ្វើឡើងក្នុងជំនួបរវាងអាជ្ញាធរស្រុកតំណាងក្រុមហ៊ុននិងប្រជាពលរដ្ឋសហគមន៍ជាង200នាក់កាលពីថ្ងៃទី9ខែមីនានៅភូមិស៊ូដើម្បីផ្សព្វផ្សាយពីគម្រោងឈូឆាយដីរបស់ក្រុមហ៊ុនតំណាងប្រជាពលរដ្ឋភូមិស៊ូលោកពូហៀងរៀបរាប់ថាគម្រោងឈូឆាយយកដីនេះធ្វើឲ្យប៉ះពាល់ព្រៃដែលប្រជាពលរដ្ឋសហគមន៍រក្សាទុកជាព្រៃត្រៀមបំរុងហេតុនេះអ្នកភូមិមិនយល់ព្រមឲ្យក្រុមហ៊ុនឈូឆាយដីនោះឡើយលោកបន្តថាដីដែលក្រុមហ៊ុនគ្រោងឈូឆាយគឺនៅគៀកចិត្តភូមិជាតំបន់ដែលអ្នកភូមិចិញ្ចឹមសត្វពាហនៈនិងរកអនុផលព្រៃឈើសម្រាប់ជីវភាពរស់នៅរបស់សហគមន៍ជនជាតិដើមភាគតិចខ្លាចយើងខ្វែកបែអីហ្នឹងខ្លាចគេគាត់យកខ្លាចគាត់ឲ្យប្រវត្តិហ្នឹងវាចិត្តពេកឲ្យទៅគាត់ចេញទៅខាងត្រែម្ខាងទៅអាហ្នឹងអ្នកខាងគុំថាហ្នឹងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចុះកិច្ចព្រមព្រៀងផ្ដល់ដីសម្បត្តិ7000ហិកតានៅស្រុកអូយ៉ាដាវផ្ដល់ទៅឲ្យក្រុមហ៊ុនហេងហៀបកាលពីឆ្នាំ2009ដើម្បីដាំកៅស៊ូសម្រាប់រយៈពេល70ឆ្នាំក៏ប៉ុន្តែអ្នកភូមិជនជាតិចារាយរស់នៅតំបន់នោះអះអាងថាអ្នកភូមិមិនបានដឹងពីគម្រោងផ្ដល់ដីសម្បត្តិនៅតំបន់ដែលពួកគាត់អភិរក្សនិងរស់អាស្រ័យផលព្រៃឈើនៅតំបន់នោះឡើយតំណាងប្រជាពលរដ្ឋភូមិយ៉ាតុងលោករចំហ្វឺនចាត់ទុកការផ្ដល់ដីសម្បត្តិនោះគឺមិនបានពិគ្រោះយោបល់ទាក់ទិនផលប៉ះពាល់ប្រជាពលរដ្ឋនោះឡើយលោកក៏សម្គាល់ថាជាច្រើនឆ្នាំកន្លងទៅនេះអ្នកភូមិមិនឃើញក្រុមហ៊ុនវិនិយោគអ្វីនៅតំបន់នោះទេទើបតែនៅថ្ងៃទី9ខែមីនាក្រុមហ៊ុនបាននាំយកអំណោយមានមីប៊ីចេងនិងអំបិលមកចែកអ្នកភូមិហើយប្រាប់ពីគោលបំណងឈូសឆាយដីហេតុនេះអ្នកភូមិមិនទទួលយកអំណោយដែលភ្ជាប់ជាមួយលក្ខខណ្ឌធ្វើឲ្យបាត់បង់ដីដែលអ្នកភូមិអភិរក្សនោះទេជាពលរដ្ឋអត់អើយតែនេះគេថាទៅធ្វើការឋានជាពលរដ្ឋអត់ព្រមឲ្យមីចូលអត់យកទេគេអត់ចង់យក
អំណោយដែលក្រុមហ៊ុនយកមកបំរុងចែកជូនអ្នកភូមិរួមមានមីប្រមាណ100កេសប៊ីចេង100កញ្ចប់និងអំបិលប្រមាណ100កញ្ចប់ក៏ប៉ុន្តែអ្នកភូមិនាំគ្នាវិលទៅលំនៅឋានវិញដោយមិនព្រមកាន់យកអំណោយវិទ្យុអស៊ីសេរីនៅថ្ងៃទី10ខែមីនាមិនអាចតាក់ទងតំណាងក្រុមហ៊ុនលោកមាសសុគន្ធមនីសូមអធិប្បាយពីគម្រោងឈូសឆាយដីនោះបានទេក៏ប៉ុន្តែជំទប់ទី2ឃុំយ៉ាតុងលោកក្រចំដឹកមានប្រសាសន៍ថានេះគឺជាការសម្រេចរបស់សហគមន៍ចំណែកអាជ្ញាធរឃុំមិនអាចបង្ខំឲ្យអ្នកភូមិទទួលយកគម្រោងនោះបានឡើយលោកថាអាជ្ញាធរមូលដ្ឋានផ្ដល់សិទ្ធិសម្រេចទៅលើសហគមន៍ដែលរស់នៅតំបន់នោះផ្ទាល់តាក់ទិនការផ្ដល់ដីទៅឲ្យក្រុមហ៊ុនឈូសឆាយសម្រាប់ផែនការវិនិយោគគេបន្ទីឃើញនៅដីនឹងប្រព័ន្ធគាត់មិនចំណេះទេគេមិនได้បដិតាមសហគមន៍មិនអន់គាត់បដិហ៊ានទេតែទិនករណីនេះដែរអភិបាលស្រុកអូយ៉ាដាវលោកម៉ាវិចិត្រទទួលស្គាល់ថាក្រុមហ៊ុនពិតជាមានលិខិតអនុញ្ញាតឲ្យឈូសឆាយដី30ហិកតាពីក្រសួងជំនាញទើបក្រុមហ៊ុនអញ្ជើញអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋមកជួបជុំគ្នាដើម្បីផ្សព្វផ្សាយពីគម្រោងឈូសឆាយដីជាដំណឹងដល់ពលរដ្ឋលោកអះអាងថាអ្វីដែលអ្នកភូមិជំទាស់នោះលោកនឹងឆ្លងយោបល់ជូនថ្នាក់ខេត្តបន្តទៀតពេលនោះខ្ញុំលើកដែរបើសិនជាបងប្អូនណាដែលប្រជាពលរដ្ឋយើងចង់លើកបញ្ហាអីលើកទៅហើយព្រោះនឹងមកនេះមិនមែនមកដើម្បីឈូសដីបើការឋានឈូសឆាយទេនេះគ្រាន់តែមកជូនដំណឹងផ្សព្វផ្សាយជូនប្រជាពលរដ្ឋថានៅខែខាងមុខថ្ងៃខាងមុខចឹងបងប្រជាពលរដ្ឋគាត់មិនហាមទេគាត់មានការសំណូមពរទៅខាងអាយដាមអាបាខេត្តព្រោះដីនេះវានៅជិតភូមិគាត់មានកូនចៅកាន់តែរីកកើតបន្តគាត់ចង់សុំឲ្យកូនចៅគាត់ចែកកូនចៅអីនឹងការប្រើប្រាស់ចង្កាយលើនឹងណាចំណែកនាយរងខណ្ឌរដ្ឋបាលព្រៃឈើខេត្តរតនគិរីលោកផាន់ភីនទទួលស្គាល់ដែរថាក្រុមហ៊ុនមានលិខិតអនុញ្ញាតឲ្យឈូសឆាយដីដើម្បីធ្វើថ្នាលបណ្ដុះកូនកៅស៊ូក៏ប៉ុន្តែលោកថ្លែងថានេះជាដំណឹងក្រៅផ្លូវការតែប៉ុណ្ណោះរបាយការណ៍អង្កេតរបស់សមាគមអាត់ហុកខេត្តរតនគិរីឲ្យដឹងថាបន្ទាប់ពីចុះកិច្ចព្រមព្រៀងជាមួយក្រសួងកសិកម្មកាលពីឆ្នាំ2009ក្រុមហ៊ុនហេហៀបមិនបានធ្វើសកម្មភាពណាមួយទាក់ទិនទៅនឹងការវិនិយោគដំណាំកសិឧស្សាហកម្មនៅតំបន់នោះឡើយលោកក៏សម្គាល់ថាកន្លងទៅនេះប្រមុខរាជរដ្ឋាភិបាលនិងក្រសួងកសិកម្មបានព្រមានដកហូតដីសម្បត្តិពីក្រុមហ៊ុនណាដែលទទួលដីសម្បត្តិហើយមិនបានដាំដុះលោកអំពាវនាវឲ្យក្រសួងកសិកម្មត្រួតពិនិត្យសកម្មភាពក្រុមហ៊ុននេះឡើងវិញបាទកាលណាដែលផ្ដល់ច្បាប់ឬក៏ផ្ដល់សិទ្ធិវិនិយោគទៅឲ្យក្រុមហ៊ុនណាមួយក្រុមហ៊ុនហ្នឹងត្រូវមានកាប់កិច្ចក្នុងការទទួលខុសត្រូវលើការដាំដុះឈូសឆាយឲ្យទាន់ពេលវេលាតាមគម្រោងកិច្ចសន្យារវាងក្រុមហ៊ុននិងរដ្ឋាភិបាលប៉ុន្តែបើសិនជាក្រុមហ៊ុនគ្រាន់តែបានអាជ្ញាប័ណ្ណឲ្យទុកចាំមិនបានធ្វើការអភិវឌ្ឍរដ្ឋឬក៏រដ្ឋាភិបាលអាចមានសិទ្ធិក្នុងការលុបក្រុមហ៊ុននឹងចោលទោះជាយ៉ាងនេះក៏ដោយប្រជាពលរដ្ឋសហគមន៍ចរាយនៅឃុំយ៉ាតុងអះអាងថាអ្នកភូមិទទូចឲ្យក្រសួងកសិកម្មកាត់ចេញដីនៅក្បែរភូមិប្រជាពលរដ្ឋរស់នៅពីគម្រោងផ្ដាល់ដីសម្បត្តិនេះទុកសម្រាប់អ្នកភូមិប្រើប្រាស់ជាដីត្រៀមបម្រុងសហគមន៍ទៅថ្ងៃអនាគតខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីនីតិសុខភាពលោកអ្នកនាងជាទីមេត្រីក្រុមគ្រូពេទ្យដែលជំនាញខាងផ្នែកថែទាំសុខភាពនិយាយថាការហាត់ប្រាណការទទួលទានដំណេកនិងរបបអាហារគឺជាកត្តាសំខាន់សម្រាប់ធ្វើឲ្យមនុស្សយើងមានតុល្យភាពរវាងរាងកាយនិងផ្លូវចិត្តនៅពេលណាបាត់បង់តុល្យភាពរបបអាហារមិនត្រឹមតែផ្ដល់ផលប៉ះពាល់ដល់សុខភាពផ្លូវកាយប៉ុណ្ណោះទេតែនឹងប៉ះពាល់សុខភាពផ្លូវចិត្តផងដែរក្នុងនីតិសុខភាពនៅពេលនេះលោកលេងម៉ាលីមានសេចក្តីរាយការណ៍មួយទាក់ទងទៅនឹងការទទួលទានចំណីអាហារដើម្បីសុខភាពដែលមានខ្លឹមសារដូចតទៅសុខភាពល្អគឺជាកត្តាដែលមនុស្សគ្រប់រូបតែងប្រាថ្នាចង់បានប៉ុន្តែផ្ទុយទៅវិញមនុស្សគ្រប់រូបសុទ្ធតែមានជំងឺបៀតបៀនជំងឺជាច្រើនបណ្ដាលមកពីមេរោគដែលធ្វើឲ្យមានផលប៉ះពាល់ទាំងផ្លូវកាយនិងផ្លូវចិត្តទោះជាដូច្នេះក្តីគ្រូពេទ្យនៃមន្ទីរពេទ្យគីតាហារ៉ាជប៉ុនថ្លែងថាមានជំងឺខ្លះមិនបណ្ដាលមកពីមេរោគទេគឺបណ្ដាលមកពីការទទួលទានរបបអាហារមិនត្រឹមត្រូវជំងឺទាំងនេះមានដូចជាជំងឺបេះដូងជំងឺដាច់សរសៃឈាមខួរក្បាលជំងឺទឹកនោមផ្អែមនិងជំងឺមហារីកជាដើមគិលានុបដ្ឋាយិកានៃមន្ទីរពេទ្យគីតាហារ៉ាជប៉ុនប្រចាំនៅភ្នំពេញគឺកញ្ញាអាគីមិនីសូកាហើយជំងឺទាំងនេះថាជាជំងឺទាក់ទងខ្លាំងនឹងរបៀបរបបរស់នៅប្រចាំថ្ងៃរបស់យើង ការលើសសម្ពាធឈាមការលើសសារជាតិខ្លាញ់
ភាពថតនិងជំងឺទឹកនោមផ្អែមគឺជាជំងឺយើងតែងតែជួបប្រទះក្នុងជីវភាពយើងប្រចាំថ្ងៃជំងឺទាំង4នេះយើងជាភាសាអង់គ្លេសថា deadly quartet ប៉ុន្តែខ្ញុំជួយសម្រួលឲ្យស្រួលស្ដាប់គឺកត្តាទាំង4ដែលធ្វើឲ្យអ្នកទាំងអស់គ្នាប្រឈមនឹងសេចក្តីស្លាប់បើសិនជាអ្នកទាំងអស់គ្នាមានជំងឺមួយក្នុងចំណោមជំងឺទាំង4នេះនឹងវិវត្តទៅរកសភាពធ្ងន់ធ្ងរប៉ុន្តែផ្ទុយមកវិញបើសិនជាអ្នកមានជំងឺលើសពី2ឡើងទៅបានន័យថាជំងឺទាំង4ហ្នឹងលើសពី2ឡើងទៅក្នុងចំណោមជំងឺទាំង4ហ្នឹងធ្វើឲ្យយើងប្រឈមមុខនឹងភាពស្លាប់ភ្លាមៗតែម្ដងកញ្ញាអាគីមីនីស៊ូកាមានប្រសាសន៍បន្ថែមថាកត្តាទាំងនេះគឺជាកត្តាពាក់ព័ន្ធនឹងការធ្វើឲ្យរាងកាយយើងចាប់ផ្ដើមមានជំងឺផងនិងជាកត្តាធ្វើឲ្យជំងឺវិវត្តទៅមុខផងកញ្ញាឲ្យដឹងទៀតថានៅលើពិភពលោកបច្ចុប្បន្ននេះស្ថានភាពជំងឺមិនឆ្លងដែលបណ្ដាលមកពីកត្តាទទួលទានរបបអាហារមិនត្រឹមត្រូវដូចជាជំងឺលើសសម្ពាធឈាមការលើសសារជាតិខ្លាញ់ភាពធាត់និងជំងឺទឹកនោមផ្អែមមានសភាពកើនឡើងខ្ពស់ជាងជំងឺឆ្លងដែលបណ្ដាលមកពីមេរោគតើធ្វើដូចម្តេចដើម្បីកាត់បន្ថយជំងឺទាំងនេះកញ្ញាអាគីមីនីស៊ូកាគិលានុបដ្ឋាយិកានៃមន្ទីរពេទ្យគិតាហារាជប៉ុនមានប្រសាសន៍ថាកត្តាដែលអាចកាត់បន្ថយជំងឺទាំងនេះបានគឺមានវិធី4យ៉ាង 4 points balanced diet moderate exercise and non smoking and stop drinking ទី1គឺរបបអាហារសូមឲ្យមានតុល្យភាពទី2គឺការហាត់ប្រាណក្នុងកម្រិតមធ្យមទី3គឺកុំពិសាបារីឬជក់បារីលេខ4គឺកុំបរិភោគភេសជ្ជៈដែលមានជាតិស្រវឹងដូចជាប៊ីយ៉ាឬមួយក៏ស្រាក្នុងនេះសង្កត់ក្នុងទៅលើភេសជ្ជៈណាដែលមានអាល់កុលច្រើនដើម្បីឲ្យមានសុខភាពល្អបរិបូរណ៍មួយប្រការសំខាន់គឺយើងត្រូវផ្ដោតទៅលើការទទួលទានរបបអាហារប្រចាំថ្ងៃរបស់យើង So food to be factors អាហារដែលមានរសជាតិប្រៃខ្លាំងមានសារជាតិខ្លាញ់ជាមូលហេតុចម្បងដែលទាក់ទងទៅនឹង lifestyle related disease នោះ I know Khmer food is delicious but គាត់ថាម្ហូបខ្មែររបស់យើងគឺវាឆ្ងាញ់ចំពោះគាត់ដូចជាជនជាតិជប៉ុនផ្សេងៗដែរប៉ុន្តែគាត់គិតថាម្ហូបខ្មែរយើងគឺមានរសជាតិប្រៃហើយនឹងសម្បូរដោយខ្លាញ់ហើយភេសជ្ជៈក៏វាផ្អែមពេកខ្លាំងដែរកញ្ញាអាគីមីនីស៊ូកាណែនាំឲ្យយើងទទួលទានអាហារឲ្យមានតុល្យភាពឬលំនឹងសមស្របដែលមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ហើយចាំបាច់សម្រាប់ផ្គត់ផ្គង់និងទ្រទ្រង់រាងកាយរបស់យើងFirst is moderately and eat vegetables, seaweed, beans and processed soy products. មួយសូមឲ្យលោកអ្នកទាំងអស់គ្នាបរិភោគអាហារមធ្យមបានន័យថាកុំឲ្យបរិភោគឆ្អែតខ្លាំងពេកបរិភោគបានសារាយសណ្ដែកហើយនឹងរបស់របរដែលធ្វើពីសណ្ដែកបើសិនជាចង់ពិសាសាច់សូមជ្រើសរើសសាច់ត្រីកាត់បន្ថយក្នុងការប្រើប្រាស់ដូចជាអំបិលស្ករហើយនឹងខ្លាញ់តើយើងគួរទទួលទានប៉ុណ្ណាដើម្បីឲ្យមានសុខភាពល្អកញ្ញាអាគីមីនីស៊ូកាមានប្រសាសន៍ថាដើម្បីឲ្យមានសុខភាពល្អបរិមាណចំណីអាហារដែលយើងគួរទទួលទានគឺអាស្រ័យដោយមាឌរបស់មនុស្សធំឬតូចក៏ប៉ុន្តែកញ្ញាណែនាំតាមគោលការណ៍រង្វាស់រង្វាល់សាមញ្ញមួយដោយប្រើបាតដៃអាហារម្សៅដែលមានជាតិស្ករមនុស្សម្នាក់ៗគប្បីទទួលទានបាយមួយដុំទំហំប៉ុនកណ្ដាប់ដៃស្ដាំរបស់ខ្លួនក្នុងមួយពេលបើសិនជាមីសរសៃឬគុយទាវដែលឆ្អិនហើយឬនំបញ្ចុកគួរឲ្យទទួលទានត្រឹមបរិមាណនំបញ្ចុកត្រឹមមួយចង្វាយប៉ុណ្ណោះចំពោះសាច់វិញជាពិសេសសាច់ត្រីគឺប៉ុនទំហំប្រអប់បាតដៃដែលមិនរាប់ទាំងម្រាមទេហើយមានកម្រាស់ប៉ុន2ធ្នាប់ដៃរីឯអាហារពួកវីតាមីនគឺបន្លែប្រសិនបើជាបន្លែស្រស់គឺចំនួន1កំបង់បើជាបន្លែឆ្អិនគឺ1ទូកដៃក្នុងមួយពេលជាទូទៅបរិមាណក្នុងមួយថ្ងៃគឺបន្លែទម្ងន់350ក្រាមក្នុងមួយថ្ងៃដោយឡែកអំបិលនិងស្ករគឺត្រូវកាត់បន្ថយ5 mg per day ចំពោះអំបិលវិញគឺយើងប្រើតែ5 មីលីក្រាមក្នុងមួយថ្ងៃបើសិនជាយើងអត់មានអញ្ជីងឬមួយក៏យើងដោយខ្លីគឺយើងដាក់តែមកស្លាបព្រាកាហ្វេរបស់យើងមកអាហ្នឹងជាកម្រិតដែលយើងប្រើប្រាស់ក្នុងមួយថ្ងៃអំពីអំបិលThat's all it is 15 mg per day ពោះសារជាតិខ្លាញ់វិញដូចជាប្រេងឆាឬមួយប្រេងផ្សេងប្រេងសណ្ដែកប្រេងអីហ្នឹងយើងអាចប្រើ15មីលីក្រាមក្នុងមួយថ្ងៃដែលយើងយកស្លាបព្រាបាយហ្នឹងយើងយកស្លាបព្រាបាយវិញចំពោះស្ករយើងយក1ស្លាបព្រាកាហ្វេដល់ពេលខ្លាញ់យើងយក1ស្លាបព្រាបាយសម្រាប់ប្រើប្រាស់ការចាប់ផ្ដើមសាកល្បងបន្ថយបរិមាណទាំងនេះដំបូងអាចធ្វើឲ្យអណ្ដាតរបស់យើងបាត់បង់រសជាតិក្នុងករណីនេះកញ្ញាអាគីមីនីស៊ូកាណែនាំឲ្យខាកស្ដោះទឹកមាត់ឲ្យបានច្រើនដងមុនពេលទទួលទានហើយកុំប្រើទឹកជ្រលក់ច្រើនពេក
ជាពិសេសទឹកម្ជូរឬក្រូចឆ្មាជាដើម Because Congo is the most feels sour more than another taste ដាតរបស់យើងហ្នឹងវាមានរសជាតិជូរស្រាប់ហើយអញ្ចឹងដល់ពេលវាមានជាតិជូរទៅយើងដូចយើងញ៉ាំអាហារមួយដែលមានជាតិប្រៃល្មមយើងអត់ដឹងទេព្រោះសារជាតិជូរហ្នឹងវាបានកាត់បន្ថយអាសារជាតិប្រៃហ្នឹងវាធ្វើឲ្យយើងញ៉ាំទៅរៀងសាបអញ្ចឹងទៅយើងចង់ដាក់អំបិលថែមប៉ុន្តែមិនដាក់ថែមទេយើងខាកស្ដោះហ្នឹងចេញហើយបើសិនជាច្បាច់ក្រូចឆ្មាវិញវាអាចដឹងរសជាតិហ្នឹងខ្លាំងពីព្រោះសម្រាប់យើងវាជូរស្រាប់ហើយចំពោះការទទួលទានទឹកវិញកញ្ញាថ្លែងថាតាមគោលការណ៍នៅប្រទេសជប៉ុនពលរដ្ឋម្នាក់ៗត្រូវបានណែនាំឲ្យទទួលទានទឹកឲ្យបាន2លីត្រក្នុងមួយថ្ងៃក៏ប៉ុន្តែលើកលែងចំពោះអ្នកមានជំងឺបេះដូងហើយអ្នកទាំងនោះត្រូវទៅពិគ្រោះជាមួយគ្រូពេទ្យអំពីការទទួលទានទឹកប្រចាំថ្ងៃខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់ប្រធានក្រុមជំនុំជម្រះនៃតុលាការកំពូលកាលពីម្សិលមិញបានបដិសេធមិនឲ្យមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកមីសវណ្ណារានិងសកម្មជនបកមួយរូបទៀតគឺលោកអុកពេជ្រសំណាងនៅក្រៅឃុំបណ្ដោះអាសន្នតាមការស្នើសុំរបស់មេធាវីទេអង្គការមិនមែនរដ្ឋាភិបាលដែលឃ្លាំមើលការប្រកាសសាធិការសុំនៅក្រៅឃុំចាត់ទុកថារដ្ឋាភិបាលនៅតែបន្តលូកដៃចូលកិច្ចការរបស់តុលាការនិងជាចំណាត់ការធ្វើឡើងក្រោមការបញ្ជារបស់បកកណ្ដាលអំណាចសមាជិកមុងតញ្ញាម្នាក់ក្នុងចំណោម36នាក់ដែលប៉ូលីសខេត្តរតនគិរីចាប់បញ្ជូនទៅឲ្យអាជ្ញាធរខេត្តយ៉ាឡៃប្រទេសវៀតណាមអះអាងថាមានក្រុមមុងតញ្ញាខ្លះបាត់ខ្លួនមិនឃើញអាជ្ញាធរវៀតណាមបញ្ជូនមកលំនៅឋានវិញទេមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សបារម្ភពីសុវត្ថិភាពអ្នកបាត់ខ្លួនទាំងនោះការជួសជុលផ្លូវដីនៅកម្ពុជាបានសម្រេចតែនៅភាគខាងត្បូងប្រទេសប៉ុណ្ណោះចំណែកផ្លូវដីភាគខាងជើងប្រទេសមិនទាន់បានជួសជុលសម្រេចទាំងស្រុងនៅឡើយទេកន្លងមកធនាគារអភិវឌ្ឍន៍អាស៊ីនិងក្រុមហ៊ុនផ្លូវដីប្រទេសអូស្ត្រាលីបានរួមគ្នាជួសជុលផ្លូវដីនេះតែមានបញ្ហាជាច្រើនដែលបង្អាក់ដល់ដំណើរការមិនឲ្យសាងសង់និងជួសជុលផ្លូវនេះដោយជោគជ័យទាំងស្រុងនោះទេមន្ត្រីសមាគមសិទ្ធិមនុស្សអាត6បានហៅការបែងចែកដីរបស់អាជ្ញាធរមូលដ្ឋាននៅខេត្តកំពង់ឆ្នាំងទៅឲ្យពលរដ្ឋក្នុងបំណងប្រមូលទិញទៅឲ្យឈ្មួញឬក្រុមហ៊ុនឯកជនមិនស្គាល់ឈ្មោះនោះគឺជារឿងខុសច្បាប់ការរិះគន់នេះគឺនៅបន្ទាប់ពីតំណាងពលរដ្ឋចំនួន42គ្រួសារដាក់ពាក្យបណ្ដឹងមកសមាគមឲ្យជួយទប់ស្កាត់ការលក់ដីទិញដីនោះតំណាងពលរដ្ឋដែលមានដំណោះដីធ្លីជាមួយក្រុមហ៊ុនសួនមានសម្បត្តិនៅស្រុកសំពៅលូននិងស្រុកភ្នំព្រឹកខេត្តបាត់ដំបងកាលពីម្សិលមិញបាននាំគ្នាសុំកិច្ចអន្តរាគមន៍ពីក្រុមប្រឹក្សាខេត្តនៃគណៈបក្សសង្គ្រោះជាតិដើម្បីដោះស្រាយបញ្ចប់ចំនួនឲ្យបានឆាប់ការស្វែងរកកិច្ចអន្តរាគមន៍នេះកើតឡើងបន្ទាប់ពីអ្នកភូមិស្វែងរកដំណោះស្រាយពីសំណាក់អាជ្ញាធរមូលដ្ឋានអស់ជាច្រើនឆ្នាំមកហើយតែពុំទទួលបានលទ្ធផលចំនួនកាន់កាប់ដីធ្លីជិត100ហិកតានៅសង្កាត់ភ្នំពេញថ្មីបានអូសបន្លាយជាង10ឆ្នាំរហូតដល់ប្តឹងតុលាការ3ថ្នាក់តាំងពីឆ្នាំ2005មកប៉ុន្តែនៅថ្ងៃទី27ឆ្នាំ2015អัยការអមសាលាដំបងរាជធានីភ្នំពេញបានជូនដំណឹងឲ្យពលរដ្ឋ163គ្រួសារនិងអាជ្ញាធរខណ្ឌសែនសុខចូលរួមអនុវត្តសាធិការស្ថាពរលេខ75ឈរបស់តុលាការកំពូលដែលនឹងអនុវត្តនៅថ្ងៃទី12ខែមីនាលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងនឹងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11850
1750 kHz ស្មើនឹងកម្ពស់26 ម៉ែត្រ